ខ្ញុំប្រកាសជាម្បាតខណ្ឌវាសនាសូមលំអរកាយក៏ប៉ុន្តែខ្ញុំជាវត្តមានក្នុងវេទិកាសាធារណៈនេះជាទីគោរពសក្ការៈសូមគ្រប់បងប្អូនលោកតាលោកយាយមួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំសូមរំលឹកមេរៀនចាស់ៗរបស់យើងតឡប់មកវិញខ្ញុំចង់និយាយអំពីទម្រង់នៃការដឹកនាំរដ្ឋមួយដោយប្រជាប្រដ្ឋដែលយើងហៅថាសង្គមប្រជាធិបតេយ្យទីព្រោះខ្ញុំខាននិយាយអំពីនយោបាយនៃពាក្យប្រជាធ
ើប្រជាប្រដ្ឋរស់នៅលើទឹកដីមួយវាសំគួរដែរឬទេដែលគាត់คลายទៅជាម្ចាស់នៅលើទឹកដីក្នុងដែនដីកំណត់ណាមួយតើវាសំរុំដែរឬទេគេពិចារណាយូរយូរទៅគេថាវាសំរុំណាស់ដែលប្រជាប្រដ្ឋកើតនៅលើទឹកដីណាមួយក្នុងដែនដីកំណត់ណាមួយពួកគាត់ទាំងអស់គ្នាបានត្រូវคลายទៅជាម្ចាស់នៅលើទឹកដីនោះដែលផ្នត់កំណត់របស់ប្រជាប្រដ្ឋពីដើមមកមិនទាន់មានការត្រិះរិះពិចារណាប្រកបទៅដោយហេតុផលច្បាស់លាស់គ្មានសុភ័ក្រវិនិច្ឆ័យក្នុងការសម្រេចចិត្តថាតើទឹកដីមួយដែលគាត់កំពុងតែរស់នៅនឹងវាគួរតែជារបស់គាត់ទាំងអស់គ្នាជាអ្នកគ្រប់គ្រងឬប្រគល់សិទ្ធិនឹងទៅឲ្យស្ដាច់ឬមេកន្ទ្រាញដោយគិតថាគិតនឹងដោយការភ័ន្តច្រឡំទៀតថាស្ដាច់នឹងគឺជាកូនអតីតទេពពីដើមមកគេគិតអញ្ចឹងចុះពីឋានលើមកនាំពួកយើងដែលជាបាវបំរើបាវព្រាវហ្នឹងឲ្យមកនៅលើទឹកដីហ្នឹងផងអញ្ចឹងហើយបានជាពីដើមស្ដាច់គេអត់មានធ្វើអីទេគឺគេជាម្ចាស់ទឹកម្ចាស់ដីក្នុងដែនដីកំណត់មួយហើយពួកយើងដែលជាប្រជាប្រដ្ឋហ្នឹងអត់មានដីអត់មានធ្លីអីទេមានតែពួកស្ដាច់ពួកសក្តិភូមិពួកអភិជនគេហ្នឹងជាម្ចាស់ទឹកម្ចាស់ដីហើយយើងធ្វើស្រែធ្វើចំការនៅលើដីរបស់ស្ដេចអញ្ចឹងហើយយើងត្រូវតែបងពុនអាកតើឲ្យស្ដេចស៊ីទោះបីស្ដេចនឹងគាត់មានប្រពន្ធប្រមាណក៏ដោយពីព្រោះគេជាម្ចាស់ទឹកម្ចាស់ដីយើងជាប្រជាពលរដ្ឋដែលរស់នៅលើទឹកដីនឹងគ្មានទឹកគ្មានដីអីអង្គគេទេពីព្រោះដីនឹងគឺជាដីរបស់ស្ដេចទេនេះគឺជាផ្នត់កំណត់ចាស់គំរិលតាំងតែពីចំនួនណាកើតមនុស្សនោះមកតាំងពីចំនួនកើតមនុស្សក្នុងព្រៃនោះមកដល់ពេលមនុស្សចេះតែប្រយ៉ាណាយូរយូរទៅរកឃើញភាពត្រឹមត្រូវភាពសមរម្យថាមនុស្សទាំងអស់រួមទាំងស្ដាច់ផងរួមទាំងអភិជននឹងផងសក្តិភូមិម្ចាស់ដីនឹងផងសុទ្ធសឹងតែកើតឡើងតាមដំណើរធម្មជាតិទាំងអស់គ្នាអត់មានពីណាមួយត្រូវបានគេជប់យកមកដាក់លើផែនដីនឹងឲ្យទៅជាម្ចាស់ផែនដីឡើយពួកយើងទាំងអស់គ្នាជាមនុស្សនឹងវាវិវត្តមកពីស្វាវិវត្តទាំងអស់គ្នាមកទាំងស្ដាច់ទាំងអីហ្នឹងគំនិតថាទឹកដីនេះជាទឹកដីរបស់ស្ដាច់ពួកយើងទាំងអស់គ្នារស់នៅលើទឹកដីស្ដាច់ធ្វើស្រែលើទឹកដីរបស់គេត្រូវតែបងពុនអាកយកតែឲ្យគេស៊ីទោះបីជាគេមានប្រពន្ធមានកូនប្រមាណផ្លូនក៏ដោយវាគឺជាគំនិតដែលមិនត្រឹមត្រូវគំនិតនឹងផុសឡើងបជាប្រដ្ឋនឹងចាប់ដើមពន្យល់គ្នាឲ្យយល់ពីគំនិតរបស់ខ្លួនថាពួកយើងទាំងអស់គ្នារួមទាំងស្ដាច់ផងឲ្យតែមនុស្សគឺកើតមកពីស្វាទាំងអស់ហ្នឹងវាវិវត្តមកទាំងអស់គ្នាហ្នឹងវាគ្មានអនាគតប្រអិនម្ចាស់ដីអីទេពួកយើងទាំងអស់គ្នាស័កសមជាម្ចាស់នៅលើទឹកដីមួយដែលមានដែនកំណត់ណាមួយពិតប្រាកដគំនិតបដិវត្តផ្ដួលរំលំរបបសក្តិភូមិរបបស្ដាច់របបអភិជននឹងកើតមានឡើងនឹងហើយគឺជាឫសគល់នៃលទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋគាត់គិតត្រិះរិះពិចារណាទៅឃើញថាមនុស្សទាំងអស់រួមទាំងស្ដាច់ផងកើតលើផែនដីហ្នឹងគឺកើតតាមដំណើរធម្មជាតិមកពីស្វាមកពីអីមកអីទាំងអស់គ្នាមកក៏ប៉ុន្តែមានមនុស្សខ្លះវាឆ្លាតវាបង្កើតគំនិតទស្សនៈដើម្បីជិះជាន់អ្នកដទៃថាវាជាស្ដាច់ជាកូនប្រអិនមកពីឋានលើប្រអ
ân nâng a ti tếp nâng kê bà cát thánh đấy hai kê tốc côn kê lươn nâng hai chục dương nâng cư chìa bà bầm ra ai rút nơi lơ tật đầy nâng nâng cầm nất chắc cầm rơ bị đàm đó bê côn cạ sẽ co nâng côn tia sẽ co nâng côn đại chua đây côn nhẹ đại chua đây robot start cho mò thơ sài thơ chầm ca nâng quát kết khơi có thác đôi mình chẳng anh kết kết tới mình chẳng start có mình nâu dương có mình nâu tầng ốc nế về vì vọt màu bì xoa tầng ốc nế cầm nất ha start cứ chìa mà chắc tật mà chắc đầy nế bộ dương tầng ốc nế khuyên tật khuyên đầy tê mà ruột nơi lượt đàn đầy robot start nế chia cầm nất kênh bảo văn chia chuan khuyên ca bì chà rà nà bà cốp đòi hạt thò tê vì bà dô bà dô bà dô khuyên tớ bì phốp lộp thơ bà đi vọt bà đua rùm lùm robot start nâng chào tử bà chia bà rốt nơi khuyên đàn đầy cầm nọt muối bàn khai cái luôn tới chia mà chắc bà tế mà chắc tức mà chắc đấy nông ca cực cực đàn đấy rồi bà quật nâng tám rồi dẫn đại ca thua bà đề vọt bà cốp đại hạt phó bà nâng à lấy cho mà đó tập nạc ca đại bà chia bà rốt bàn thua chia mà chắc tức mà chắc đấy à viên nữ ca đặc nuông rốt nâng ca đặc nuông đàn đấy đại cầm nọt mùi nâng ta trời đặc nuông là biệt mạch ta là ngón cái si lại nâng tiết à à cái nông dân nào ông cãi sẽ có đôi khi nó bị chật bị chập đám xì si cái lại nâng tiền rồi chẳng bắn nhóm chơi tài và chăng cho mui cầm nịch rồi bóc bộ bệnh đất tầng lai đói mình khla cho vay tầng ô oh, đa kê thì dây thép và chia thập tay nâng về xì si son lư chặt nẹ và chia thập tay đặt cục nâng ọt và chia thập tay tờ à lời nâng kê bẩm bắt sức rồi đây tiếp nông ca bệnh tranh mà tệ nâng được ọt và chia thập tay tờ việc tới chia bà chia thập tay ấy nát tẹt tông đường rương xong đèn xi kì chắp đặt cốc ấy na nó bất sất rồi phía con ông ca bình tranh mặt tệ ấy na nó bà chia thập tay trên đường dây tập pi sất nâng ngầm na con ông ca cướp cướp tật đầy mùi nó bọc bà chia rót ta trên dây tập pi trăng nâng tay bằng ôn à chắp ở toán á việc ót miên bà chia thập tay ấy thẳng thôi đôi kì bồn lán ta lơ pi bay cả bà nông tê kì chắp à na đặt cốc chân tới bà chia thập tay đa thôi coi cái lên mà vinh máu và chia thập tay thì từ một tịch của a bình đất nó cứ bình yên thành chân đó bé bé bình yên trắng dương bình yên và chia bờ rót á non phía trầm trơi và chia bờ rót á đại ca từ lửa tật đầy muối quát miên sức nâng miên ẩm nát cục rong tật đầy được bạc quật huyết tăng ta dương dây trời bên cái chỗ muốt dây trong hai vị ọt cà pia dương tề vị ọt dây tam dương tề vị khai on vị ọt sọp cho muối nâng dương tề nhưng ta hãy chăm mơ lên tích tiết đó bà chìa bà rốt còn dồn ổ ha à bần đất thư ấy nâng kia đã thông thầm ràm à bần đất mình chạy luôn anh khơi kê nhây trời hơi nhây tam kê khlạch on vì nâng dây đó xâm ngay chẳng ôi ta miên ca chấp chôn bà cô nà muối vì tha bà chìa tập tái đa thôi khỏi à lên mà vinh bà chìa tập tái tầm mộc à nhóm tha bông bà ôn bà chìa bà rốt ơi sức nâng ẩm nát cái nông ca cực rôn rồi bà chìa bà rốt nơi lưu tật đầy muối á nà việc tới chuyện thẹn thôi tới lơ việt nam rồi bọn mình được bị bệnh nhẹ lại tới ban cái chập đặt cốc nó từ vinh ta chập đặt cốc mà chia thập tái thôi khỏi lên mà vinh mà chia thập tái từ mộc chắc chắc ban nhom mưa nghe của à bệnh đất cuột ở nông nhom thải ní ha nuông mà chia bờ rót nương á đam bay tiêm tia rót mà chia thập tái ở sọc mùi ní ha hãy rót mà rói cho năm ta tiết á mà hãy rò bàn của bà chia thập tay hải nâng bị si son tầng xóm đang si cầm thật khá châu cúc được ạc châu cúc tầm nặng ta châu cúc bà chia thập tay đã thức hồi lên mà vinh chia thập tay tầm mộc ta anh chân vì ọt miên tẹt tôn cho mùi nâng sức nâng ẩm nát cho bà chia bà không ca khúc rộng tầng đầy mùi vì khóc nâu mến khóc là mơm chia ra nà bằng vốn khóc tôi sẽ lạc mong á khóc hoạt liên cả lô bị khí mong á nay bà chia thập tay của bà đất cuốt ọt nâng á vì ai này dùng này hai viên bằng liên bà chia bà rốt nó khóc bì này bà chia thập tay bất bà gọt nó rốt liên cái lâu bằng con quyết đấu nhiên tịch bà chia thập tay kia thì dây ẩm phí sức nâng ẩm ná cho bà chia bà rốt khăn ông ca cực lông tật đầy mùi tật ta bắt nó nghe bằng con tật đầy nâng ca bì môn chìa là bà sạch đạch đó bê bà chia bà rốt con bà chà nà tới thật tệ mẹ là bà sạch đạch là bà phụ dương tật nâng sạch nâng có cát mà tập bì xoa đôi tật nha đấy đó bên chân có to súp đua rầm lum rồi bóc đặt tới rồi bóc mà chặt đấy đua rầm lum tới phụ dương từng ở khnề bàn khai tới chi mà chặt phải tiền phụ dương từng ở khnề mình ai cho luôn nơi đôi mình đục rây bàn thế phụ dương tới từ miền rót tháp bị bàn mùi và tê kế kế cướp cơm đòi phụ rót rồi bóc kế đá kế tới từ miền rót tháp bị bàn mùi à
្រង់ហ្នឹងដែរជាបញ្ហាគេចាប់ផ្ដើមស៊ីទៀតអាមេចាប់ផ្ដើមស៊ីទៀតស្ដាច់ក្នុងរូបភាពថ្មីកើតមានទៀតហេតុអីបានស្ដាច់ក្នុងរូបភាពថ្មីបានកើតមានទៀតមានអីក្រៅពីម្ចាស់ប្រទេសវាប្រភ្លឺហ្នឹងម្ចាស់ប្រទេសបកកែខាងបលុំទៀះចាស់ចោលអើទៀះហ្នឹងកើតទេទៀះហ្នឹងពុកទៀះហ្នឹងផុយបកកែណាខាងវាយចោលដល់ពេលសង់ទៀះថ្មីមិនចេះសង់ហ្មងហួងកាលពីគេនាំឲ្យវាយហ្នឹងគេនិយាយទៅពីរដ្ឋាភិបាលអាក្រក់ទៅរដ្ឋាភិបាលនឹងអាក្រក់អញ្ចេះរដ្ឋាភិបាលនឹងអាក្រក់អញ្ចោះរដ្ឋាភិបាលឲ្យយួននៅដីខ្មែររដ្ឋាភិបាលពុកឲ្យលួយអីចឹងទៅមើលឃើញតែផ្ទះនឹងវាមិនកើតព្រួលរំលំភឹងប៉ិនដល់ពេលកសាងថ្មីអត់ដឹងកសាងអាម៉េចទេបញ្ហានៅអាត្រង់ហ្នឹងហ្មងដោយមើលឃើញបញ្ហាវានៅត្រង់ហ្នឹងបានខ្ញុំព្រួយបារម្ភខ្ញុំពន្យល់ប្រជាពលរដ្ឋអំពីរបៀបនៃការកសាងផ្ទះថ្មីផ្សំរាំងស៊ីកំសខាដោយមិនស្មោះត្រង់ទៅទៀតណាញុះញង់ប្រជាពលរដ្ឋនឹងឲ្យស្អប់រដ្ឋាភិបាលដើម្បីឆ្លៀតយកអំណាចមិនស្មោះត្រង់ទេបងប្អូនមិននិយាយនឹងនិយាយក្នុងភាពប្រភ្លឺណាគឺនិយាយក្នុងភាពខោចហ្មងគឺថាញុះញង់ប្រជាពលរដ្ឋឲ្យស្អប់តែរដ្ឋាភិបាលងាបានអំណាចមកវាប្រមូលដុំអំណាចដដែលអាត្រង់ហ្នឹងតែខ្ញុំអត់ខ្លាចទេខ្ញុំថាហែងទៅខ្លាចម៉េចអាបើសំរៀងស៊ីគ្រាន់តែញុះញង់ប្រជាពលរដ្ឋឲ្យស្អប់រដ្ឋាភិបាលដើម្បីឆ្លៀតយកអំណាចខ្លួនវាដែរនោះដល់ពេលយើងវិញចាប់ដៃចាប់ជើងប្រជាពលរដ្ឋអូសដៃអូសជើងប្រជាពលរដ្ឋពង្រៀនឲ្យបងប្អូនធ្វើដើម្បីឲ្យបានអំណាចជាម្ចាស់នៅក្នុងដៃរបស់បងប្អូនចលនាប្រជាតបតៃជាចលនារបស់មហាជនចលនារបស់ប្រជាពលរដ្ឋកើតពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋបងប្អូនមើលគោលដៅរបស់យើងមើលយន្តការ8ចំណុចដាក់ចូលទៅក្នុងប្រព័ន្ធនៃការដឹកនាំរដ្ឋដូចយើងច្បាច់ម្សៅអញ្ចឹងយើងមានម្សៅអញ្ចឹងម្ដុំអញ្ចឹងណាច់មកដុំនៃម្សៅអញ្ចឹងពេលណាយើងច្បាច់វាខ្លាំងទៅខ្លាំងទៅម្សៅនឹងវាហៀតាមច្បាប់ដៃអំណាចនឹងវាហៀតាមច្បាប់ដៃមកដល់ដៃប្រជាពលរដ្ឋសពថ្ងៃវាមកដុំអញ្ចឹងមកដុំអញ្ចឹងប៉ូលីសគេជាអ្នកចាត់តាំងតាហានគេជាអ្នកចាត់តាំងច្បាយខេតគេជាអ្នកចាត់តាំងស្នងការខេតគេជាអ្នកចាត់តាំងអធិការស្រុកគេជាអ្នកចាត់តាំងចាត់តាំងទាំងអស់អំណាចវាមូលក្នុងដៃអញ្ចឹងវាសនារបស់ពួកយើងទាំងអស់គ្នាដែលជាម្ចាស់ប្រទេសនេះវាថិតនៅលើកណ្ដាប់ដៃរបស់គេអាយុជីវិតរបស់យើងវាសនារបស់យើងប្រៀបបានជាត្រីដែលគេຕົកក្នុងពាងគេឲ្យសុកក៏សុកទៅគេមិនឲ្យសុកអានឹងក៏មិនដឹងធ្វើម៉េចទៀតដែរឧបករណ៍ពីរធំធំដើម្បីកម្រាមកំហែងចម្រឹកធ្វើបាបប្រជាពលរដ្ឋណាក្នុងវត្ថុបំណងបំរើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេឧបករណ៍ពីរទី1គឺប៉ូលីសទាហានអង្គរៈកម្លាំងយោធាកម្លាំងប្រដាប់អាវុធទី2តឡាការហែងមិនស្រួលកាត់ក្តីនៅតឡាការចាប់ហែងរឹតអូសយកដីហែងអំពើអយុត្តិធម៌កាត់ឡើងគ្រប់បែបយ៉ាងដោយសារកដាស់កឹតអាច់មកសលឹកដែលចេញដោយតឡាការនឹងឯងស្រេចតែបាញ់ក្បាលវាចង់ធ្វើអីក៏ធ្វើបានដែររស់នៅកើតដែរសង្គមដែលរឆានណាបងប្អូនសង្គមដែលរឆានណាខ្ញុំណាបងប្អូនប្រពន្ធអត់មានទេកូនអត់មានទេម៉ែឲ្យស្លាប់អស់ក្បាលមួយម្នាក់ឯងសំណោះសំណោះប្រជាប្រដ្ឋនឹកក្នុងចិត្តថាទី1ប្រជាប្រដ្ឋល្ងង់ណាទី2បើគាត់មិនល្ងង់ណាក៏វានៅជាប់កូនចៅញ៉ៃញ៉ាច់ទៅព្រួយឯងការទទួលក៏ត្រូវធំឯងណាប្រពន្ធអត់មានកូនអត់មានម៉ែឲ្យស្លាប់អស់ក្បាលមួយម្នាក់ឯងសំណោះគាត់ណាដឹកដៃដឹកជើងពន្យល់ប្រជាប្រដ្ឋដើម្បីនាំឲ្យបងប្អូនទាំងអស់គ្នាបានអំណាចមុននឹងខ្ញុំស្លាប់ទៅមើលមិនយល់បានមកវិញតែការជេរប្រមាថបងប្អូនបើខ្ញុំគ្មានសេចក្តីសន្តោសបងប្អូនខ្ញុំឈប់បាត់តែខ្ញុំមើលយល់ខ្ញុំថាប្រជាប្រដ្ឋខ្មែរមិនមែនជាមនុស្សអាក្រក់ដល់ថ្នាក់ហ្នឹងទេសន្តានមិនមែនសន្តានពួកយួនដឹកប្រពន្ធទៅធ្វើស្រីខូចទេសន្តានខ្មែរមិនមែនសន្តានអញ្ចឹងទេសន្តានជាមនុស្សចេះដឹងគុណគេណាក៏ប៉ុន្តែគាត់ចាញ់បោកគេវាលប់អស់ទៅវាត្រឡប់សួតអស់ទៅវាចាញ់បោកមួយហើយមួយទៀតមួយហើយមួយទៀតមនុស្សវាលែងកើតទំនុកចិត្តលើអាណាតហ្មងវាលប់អស់ទៅដល់ពេលខ្ញុំឃើញគាត់អញ្ចឹងខ្ញុំអាសូរបងប្អូនខ្ញុំរងចាំការយល់របស់ប្រជាពលរដ្ឋនៅលើអ្វីដែលខ្ញុំពន្យល់គាត់ខ្ញុំមានទឹកចិត្តនៅរងចាំការយល់របស់គាត់នៅអ្វីដែលខ្ញុំពន្យល់គាត់
rương nội dung bài rương thông chân kê tại khi nhóm chọn bán cứ nhóm chọn ao sức nâng ẩm nát khi nông ca cực rương bật tế thì lại nơi lửa đáy rồi bóp phá chia phá rốt ớt miên sốc na sốc phá chia thập tay rút hai kê ao nội dung ra bật tay rớt khúc bát giang bạc nịch tế nà bóng bốt nhây nông tiệt ớt miên sốc phá chia thập tay mùi nà đáy phá chia phá rốt ta ạ nụ nhạt ao nội dung ra bật tay chất chánh cách ca bật tế chia tăng ẩm phơ chất đôi nơi sốc mai tế nà bóng bốt ớt tê dương chia mà chặt tiệt dương rơ mê ca mùi máu ai mà thơ tia hỏi dương dương trao dốn á ta sức na khá lạc đại dương bà côn ai mê ca ta ai sức hua ạ à, khá luôn dương chia mà chặt tiệt có ớt hiên cho tiệt bà luôn ấy đài dương ớt dương ta nâng ớt kê mà đái là ai sức nâng ẩm nát tầng ớt tê ta ơi sức nâng ẩm nát tầng ớt bọt nọt mà sẵn lắc ấy thơ ấy thơ tới đó bê nông á tiết rồi bỏ dương xong bây ta dương chứ mà chắc tiết nâng miên lòng canh cặp thâm thơ cơ đói có dương mà hiến chô tiết nâng đài vô cái lại nâng ớt ưu tiết hô thà dương miên tiết mùi dương chua mê cá ai mà thơ tiết ở dương muốn ta bóng biết bà vô dương vì thật nhóm xong sức rơ chiên cơ bào bá sân ná chứ mình ao chung rơ tế chạy rơ khá luôn ảnh chạy mà chắc tiết rơ khá luôn ảnh chẳng bên á chiên cả bảo nâng thơ khâu nhóm ảnh tù khâu thở ấy ná à đôi xong hết xong phò ra ok chẳng hãy nhà tù khâu thở á chẳng anh ạc đăng ấy rương chiên cả bảo anh đăng tập bì hài ok mùi tờ chá chá nhóm xong rơ chiên thơ ạch tiết á bột ạch tiết á ba sân á chi chạy ảnh rưu bọn ảnh rưu bù ảnh mình ảnh nhóm rơ nhạc bột ạch tế bê nhạc bột ạch nâng thơ khâu á thơ mình trăm trời á nhóm ở tôi khó thở lên á phụ bọn ai phụ ai miệng ai chạy ai nẹ rơ tê nhóm mẹ nẹ rơ tê à anh cứ tới đôi tình đồng đây chẳng hãy rơ tê rơ chốt rơ lái mà chọn tới chạy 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 ấy bài ở bánh tinh nông tiên anh chọn á ca tê chạy nhóm xong rơ con ca pia ông rẹ nâng phai hà sắp nẹ đâm bay ca pia là bỏ chạy anh ai nhập lỡ á rơ tê chọc đó ta rơ rơ dù dù tới chạy chạy cái bốc lôi chạy ấy nhầm bạch cánh này tốt nhầm mà chạy ha nhầm làm xa là cái lùi này mà á cho tới chung ừ cho tới từng ngọt thử tiếc mình đang đang chạy tiếc nhầm hiền châu lấy ế anh tôi giọt hiền phụ ấy ông cả rẹp với trơn bình nâng nâng châu hướng lư nâng đại nhầm dây tha kê bà mộp đông mầm nạch bán á nà đua rùm lung rồi bộp sạch bán rồi bộp sạch thầm ấy cao miền làng bông ôn xa mai anh tình mơ ta tất chất bạc nâng á chia tất chất đầm bay bà giỏi tốt luôn rồi bọc nhóm rứ cứ chia tật chất đại pruy bà róm chọn ơi bà chia rót ban nằm nát bông ôn mưa ở chỗ ba mưa ở toàn á ót tập bị nhom tới ót mẹ nát chui bông ôn tiền á ót mong mà nước luôn ở đuôi chim bà giỏi tọt luôn nè ta thơ láng kết bà giỏi tọt luôn nè cầm rõ mà nước luôn bà giỏi tọt luôn luôn nè sốc khám ai sốc ngay nhìn chăng á bông ôn dây bị kê khom bình dôl à nhạc ban bà giỏi chứ nè mê biết có bà dôl chăng à mây à thông và biết đại ban bà giỏi bị khom bằng bà dôl bây giờ tham ách bây giờ tham bây giờ tham tái kê ao bây giờ brother boss nào đang ngại khoan đã lưu ta kê ao mà mắt anh cả đau bà rồi bây giờ tham tái anh nát kê ao anh ta anh chưa bây giờ brother chưa mà cha mà tê ta anh điệp cho mà miền ca boss nào lớn đang bay rơi tầm nàng bỏ anh đã việc thử chắc à đó bây giờ như vậy cái tham mà vậy bây giờ tham tái kê ao bây giờ brother boss nào anh ta ờ kê ao đúng ta à kê ao đúng à ban này dương mình lên tao chưa mà cha thử nữa ta bông đáy dương mau thì nôm khỉ nè thật ta thở thơ mắt đầm bay bằng ca rồi thà bị bà là bỏ dương bàn cất cho cất lắng thà ê toàn miền ca bỏ nào ta vì buộc khỉ dương chở nè mà cha bật tê sắp tờ rộp liền nè chẳng đầm bay đất nuông bật tê á dương mà ai cho luôn nơi khỉ rồi thà bị bà này bộ dương trời tẹt tôm chỉ môi bật tê chết khang rô si cho làng đôi chân ấy rồi thà bị bà thở tạc cát miền làng bắn tay ao tơ chi rồi thà bị bà rồi bỏ bụi dương á miền này thà dương chở nôm khỉ không ca bỏ nào bóc bị đám sủa lắm bóng bóng ớt cầm bóc rồi lấy á ca bị nơi không phơi á sẽ lãnh nhà ná bóng hẳn nâng mỏng bóng chóng chóng mục mỏng lãnh nhà ná bóng hẳn nâng mỏng ta hà sắp phía rơi bốc mùi hợp sẽ lắc xin áo láng khơi thằng nào bị chọc chìa mê cả tiền như nắng anh nâng bà đá ấy xuống mỏng bóng chóng mục à lấy cái ỏi bóng ỏi bại nà nó kê bà lọp á thà ỏi ta phơi kê bà lọp rồi kê thà kê bóng chân bà chia thập tay cứ kê ỏi bà chia bọt bóng nọt pram chân năm mà đòn bóng bóng mới kê ỏi 5 ឆ្នាំម្ដង
ឯណាទៅសិតជាម្ចាស់ក្នុងការគ្រប់គ្រងទឹកដីបងប្អូនសិតជាម្ចាស់ក្នុងការគ្រប់គ្រងទឹកដីជាអចិន្ត្រៃយ៍ឯណាទៅត្រង់ហ្នឹងដែលខ្ញុំថានៅសល់តែចាំពេលដែលប្រជាពលរដ្ឋគាត់យល់ពីសិទ្ធិនិងអំណាចរបស់គាត់ទេនៅចាំតែពេលដែលប្រជាពលរដ្ឋគាត់យល់ពីសិទ្ធិនិងអំណាចរបស់គាត់ទេហើយចាំមើលស្លាកបំលើខ្លួនឯងវេទិកាបំរៀបខ្លួនឯងអញមិនបាច់ចាំចេញលុយផងតែគាត់យល់ហើយចាំមើលគាត់រៀបបាយរៀបទឹកគាត់ដឹងណាថានឹងជារបស់គាត់ណាចលនាប្រជាធិបតេយ្យជាចលនារបស់ប្រជាពលរដ្ឋកើតពីប្រជាពលរដ្ឋរបស់ប្រជាពលរដ្ឋដើម្បីបុព្វហេតុរបស់ប្រជាពលរដ្ឋតែបងប្អូនមើលគណៈបកដតីទៀតមើលតាប្រជុំណាគឺខាងលើគេឲ្យលុយមកមករៀបចំណាហេតុអីបងខាងលើគេឲ្យលុយមករៀបចំពួកប្រយោជន៍របស់គេណាបងប្អូនណាគ្រោះថ្នាក់ណាដែលយើងល្ងង់ណាយើងឲ្យអ្នកកាន់ការងារប្រទេសជាតិភ្ជាប់តំណែងតួនាទីកៅអីរបស់គេទៅនឹងផលប្រយោជន៍ឆ្នាំបាយរបស់គេបានគ្រោះថ្នាក់ណាគ្រោះថ្នាក់ណាកាលណាភ្ជាប់បានណាគេស៊ីបានបើគេស៊ីបានគេការពារគេខ្លាចលាក់តំណែងគេហាមយើងមិនអោយតាំងនិយាយនយោបាយនៅកន្លែងធ្វើការផងពួកអីខ្លាចលាក់តំណែងរបស់គេរឿងហ្នឹងអាចដោះស្រាយបានណាអត់មានពីណាក្រៅពីប្រជាពលរដ្ឋទេហើយបើយើងតែជំនុំគ្នាឡើងហូចធ្វើមិនកើតទេអើបើធ្វើមិនកើតទុកគេជន់ក្បាលទៅវាមានរឿងអីវាតែប៉ុណ្ណឹងអាចជន់ជាតិមួយតែគេជន់ក្បាលអត់ឈប់ហ្នឹងមកពីវាមានកំណត់ថាធ្វើមិនកើតហ្នឹងអញប្រាប់ពីរបៀបតែធ្វើកើតណាកូនតែកូនឯងស្ដាប់ម្ដងមើលមួយពីរបៀបនៃការធ្វើកើតដល់ពេលសំរៀងស៊ីវិញគាត់ឃើញនាយករដ្ឋមន្ត្រីហ៊ុនសែនស៊ីស្រួលកាន់អំណាចប្រមោកដុំកំសខាឯងគាត់មិនដែរនិយាយពីប្រព័ន្ធប្របាយអំណាចដើម្បីធានាសិទ្ធិនិងអំណាចជាម្ចាស់របស់ប្រជាពលរដ្ឋនៅលើទឹកដីមួយជាអចិន្ត្រៃយ៍គាត់អត់ដែរនិយាយគាត់ដូរតានាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យអំណាចប្រមោកដុំមកអញ្ចឹងបានខ្ញុំថាអាកពូចអស់នេះហ่าអញមិនដែរព្រឺទេហ่าអញមិនដែរគោរពទេហ่าអញមិនដែរខ្លាចសម្ព័ន្ធចាញ់ណាព្រោះអញមិនមែនអ្នកចាញ់មកគឺប្រជាពលរដ្ឋអ្នកចាញ់ដែរហើយចាំមើលតែប្រជាពលរដ្ឋយល់ពីអត្ថប្រយោជន៍នៃយន្តការ8ចំណុចកាត់បន្ថយអំណាចរដ្ឋហើយចាំមើលពួកអលហាមវាចូលលុយនេះធ្វើហើយតែដល់កម្រិតនោះហើយគ្មានអាណាទុបឈ្នះទេអច្ឆរិយៈមួយនឹងកើតមានឡើងនៅលើទឹកដីសវណ្ណភូមិម្ចាស់កសាងអង្គរប្រជាពលរដ្ឋមួយដែលធ្លាប់តែគេឲ្យលុយបានចូលរួមវេទិកាចាប់តែលើចេះរៀបចំវេទិកាខ្លួនឯងដឹងមុខដឹងក្រោយដឹងមុខដឹងបាតណាដឹងចំណាដឹងចំណាញ់ដឹងចម្រើនដឹងវិនិច្ឆ័យដឹងផ្លូវណាជាផ្លូវណាដឹងថាផ្លូវណាត្រូវទៅអាផ្លូវណាត្រូវមិនទៅប្រជាពលរដ្ឋចេះណាអច្ឆរិយៈនឹងកើតមានឡើងនៅលើទឹកដីសវណ្ណភូមិប្រជាពលរដ្ឋមួយធ្លាប់តែលើកដៃសុំគេស្រាប់តែលើចេះធ្វើខ្លួនឯងមានតែផ្លូវនឹងទេកូនអត់មានផ្លូវណាទៀតទេវាមិនដែលទេបងប្អូនពីណាបោះស្លឹកស្នោតមកស្លឹកឲ្យគេកាន់ការងារប្រទេសជាតិ5ឆ្នាំដោយខ្លួនយើងមកអង្គុយវិញណាសណោមពោគេសុំឲ្យគេធ្វើនេះធ្វើនោះឲ្យខ្លួនឯងវាមិនដែលបោះឆ្នោតឲ្យរួចហើយមានតែបញ្ជាហេតុអីបញ្ជាបានបញ្ជាឥឡូវអត់បានទេណាអំណាចប្រមុខដុំគេថាយើងជាម្ចាស់ប្រទេសយើងទៅបញ្ជាទៅព្រោះយើងជាម្ចាស់ប្រទេសហ្មិចបើយើងឲ្យអាមេរិកាដែលយើងឲ្យចាំផ្ទះរបស់យើងធ្វើផ្ទះឲ្យយើងឲ្យវារើសកងអង្គរៈ10000នាក់ទៅហើយពីណាគេហ្នឹងម្ចាស់ផ្ទះអើម្ចាស់ផ្ទះមានសិទ្ធិបជាទៅបជាទៅទៅណាអង្គរៈរាប់ម៉ឺននាក់កាត់បន្ថយអង្គរៈហុចស្រាច់ឆាន់មើលបងប្អូនបារាក់អូបាម៉ាបងប្អូនប្រធានាធិបតីប្រទេសលេខ1លើโลกខ្លាំងណាចូលសេតវិមាននាំមនុស្សបាន20នាក់ចូលទៅផងស្អីស្អីគឺស្រាច់ស្រាប់នៅក្នុងនោះហ្មងចវាយខេតនៅស្រាប់ហ្មងប៉ូលីសនៅស្រាប់ទាហាននៅស្រាប់ចវាយខេតចវាយរដ្ឋមួយមួយហ្នឹងណាប្រជាពលរដ្ឋបោះឆ្នោតរួចស្រាច់ប្រជាពលរដ្ឋបោះឆ្នោតក្នុងរដ្ឋមួយដោយសម្លេង 50% បូក1ធ្វើមិនកាត់គាត់តម្លាក់មកវិញបារាក់អូបាម៉ាអត់មានចាត់តាំងចវាយខេតទេអត់មានចាត់តាំងចវាយរដ្ឋទេរដ្ឋមួយមួយគេមានប៉ូលីសទាហានគេនៅក្នុងស្រាច់ដល់ស្រុកខ្មែរបងប្អូនណាគាត់ចាត់តាំងកូនគាត់ប្អូនគាត់ប្អូនថ្លៃគាត់ពេញប្រទេសទាំងអស់ជាឧបករណ៍សម្រាប់បម្រើផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់គ្រោះថ្នាក់ណាបងប្អូនគ្រោះថ្នាក់ណាគ្រោះថ្នាក់ណាមានតឡាការមួយទៀតអាណាចង់លេងផ្លូវកាត់លេងផ្លូវកាត់អាណាចង់លេងតាមផ្លូវច្បាប់ឲ្យមើលឃើញតែផ្លូវច្បាប់អានឹងអញបញ្ជាទៅតឡាការឲ្យតឡាការចេញសាក្រមមកចាប់ឯងមករស់កើតដែរជាពូជសាសមួយថ្លៃថ្នូរបងប្អូនពេលណាខ្ញុំសឡឹងអង្គរ
សក់ទឹកភ្នែកបងប្អូនពុទ្ធសាសន៍របស់យើងជាអ្នកកសាងអង្គរពួកអឺរ៉ុបដល់ឥឡូវវាធ្វើអប៉ូឡូឡើងឋានប្រច័ណ្ឌណាបងប្អូនវាមកអង្គុយមើលអង្គរវាអង្គុយកវីក្បាលវាថាងកាលពីយើងធ្វើអង្គររាប់ពាន់ឆ្នាំមុននោះវាអត់គាត់ចេះធ្វើអីផងពុទ្ធសាសន៍មួយនេះចេះធ្វើអង្គរអត់មានវាចអត់មានប៉ែវអីតិចសោះចេះអង្គសញ្ញាចេះអាស៊ីតិចតាំងពីជំនាន់នោះជាតាឡូវលហេមលហាមពួកបរទេសមកមើលនិយាយពីថ្វាយអង្គមកោតធរនៅមុខអង្គរវត្តបងប្អូនសំណោះជាតិសាសខ្លួនឯងណាហេតុអីបានទៅជាអញ្ចឹងបងប្អូនអ្នកដឹកនាំលោតអត់រួចពីប្រយោជន៍ផ្ទាល់ខ្លួនប្រឡប់តារៀសខ្លួនឯងកោខាងក្នុងបងប្អូនថាប់អលីណាស់អាខាងក្នុងលេងនេះបងប្អូនណាបើអាខាងក្នុងហ្នឹងវាចេះពង្រឹងពលរបស់វាហើយអាខាងក្រៅវាយលុកចូលមកហ៎វាយងាយបែកទេប៉ុន្តែរាប់ចំនួនមកហើយអ្នកដឹកនាំលោតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួននេះបងប្អូនធ្វើអីមិនហ៊ានអាកាត់ទេបើឃើញកូនផឹកស្រាបើឃើញកូនជក់គ្រឿងញៀនបើឃើញកូននឹងចាក់កតុយលេខអត់ហ៊ានថាទេខ្លាចកូនអត់បោះឆ្នោតឲ្យអញ្ចឹងបងប្អូនអញ្ចឹងខ្ញុំថាបើអញវិញខ្ញុំប្រាប់ហើយនិយាយហើយ LDP ឆ្នះឆ្នោតតែមានកតិនស្រាទេប្រាប់ឲ្យហើយទី1អស់លុយទី2បំផ្លាញសុខភាពទៀតកតុយលេខនិយាយពីមានតយួនចាក់មិនស្វាងបងប្អូនណាបោះឆ្នោតឬមិនបោះឆ្នោតទេមិនមុខដូចម៉ែអញអញទៅកាត់ត្រកាត់ត្រាំងហ่ะតាអញយកឃើញថាត្រូវទៅមុននឹងអញស្លាប់អញវះកាត់ប្រាប់ហើយអញមិនមែនសេរីគណៈបកប្រជាជនទេណាហើយក៏មិនមែនសេរីគណៈបកសំរៀងស៊ីដែរគណៈបកសង្គ្រោះជាដែរដែលខ្លាចមុខប្រជាប្រដ្ឋណាក្នុងនាមជាអ្នកជួយឲ្យមិនខ្លាចទេអញគ្មានចង់បានអីទេក៏ឯនាយករដ្ឋមន្ត្រីក្នុងអារម្មណ៍អ្នកជួយពេញម៉ងពេញតួជាអមរេចគំតាណិតអញមិនទៅធ្វើនយោបាយរដ្ឋត្រីឲ្យទេអញស៊ីបាយតែថ្ងៃ3ពេលអញយល់ធွာអញគ្មានទៅចង់បានអីទេប្រាប់ឲ្យហើយអញមិនសេរីថោកទាបដោយគណៈបកប្រជាជនហើយនឹងគណៈបកសង្គ្រោះជាតិទេណាពួកអាលូតមិនរួចពីប្រយោជន៍ផ្ទាល់ខ្លួនហ្នឹងក្បាលមួយតែឯងចេញមកពីសំរងស៊ីហេតុអីមិនហ៊ានចេញពីព្រោះអញដឹងច្បាស់ថាអញទៅប្រយោជន៍ប្រជាប្រដ្ឋនេះគឺជាផលប្រយោជន៍របស់ប្រជាប្រដ្ឋទេអញទៅម្នាក់ឯងក៏មិនអីដែរចាំមើលអញទៅជាមួយរាជអញនាំរាជទៅដើមអំណាចតបបានចាំមើលបើសិនណាចាំអំណាចបានណាបងប្អូនសល់តែខោស្លីបក៏ខ្ញុំបកាច់សោចសបាយថាវាឈ្នះពួកអាខូចឈ្នះពួកអាអភិជនឈ្នះពួកអាមានលុយគេថាធ្វើឈ្នះវាទេនោះខ្ញុំសល់តែខោស្លីបខ្ញុំសោចសបាយថាឲ្យឃើញអត់ឲ្យឃើញអត់ឲ្យឃើញសច្ចៈឲ្យឃើញសច្ចៈអត់ហើយឲ្យឃើញការពិតអត់បើជាប្រដ្ឋខ្មែរមានក្បាលនៅតែចាំពេលវេលាដើម្បីគាត់យល់ទេនៅតែចាំពេលវេលាបងប្អូនមនុស្សអ្នកយល់បងប្អូនដើរពង្រីកដើរធ្វើមីតោបងប្អូនអត់ឈប់អត់ឈរឯងកន្លែងលក់ពង្រីកកន្លែងលក់ឲ្យតែគេស្ដាប់ញ័យពីសบายចិត្តណាស់គ្មានចង់បានអីមកវិញទេហើយចុះបើកំណត់ហ្នឹងវិរិទ្ធដកដើរពេញប្រទេសទៅហើយនេះបងប្អូនតាក់បានមួយយកមកមិនតាក់មិននៅមួយងាប់ឆឹងទេណាតាក់បានមួយយកមកអាមួយនឹងដើរពង្រីកទៀតតាក់បានពីរអាពីរដើរពង្រីកទៀតតបពេលទៅវាឈន់ទៅបងប្អូនអាណាទុកឈ្នះខ្ញុំគិតឃើញអញ្ចឹងណាបងប្អូនបានខ្ញុំហ៊ានលែងក្អីតំណាងរាស្រ្តហូចចេញមកខ្ញុំមើលសបខ្ញុំថាបើសិនណាជាប្រជារដ្ឋយល់បងប្អូនក្លាប់បាត់ដៃមកផឹងអត់មានប្របាកពីណាទេគេថាអូវាស្នាឯងបានលុយណាទៅជួលអ្នកសង្កេតការនៅកន្លែងសង្កេតការពួកកាយឡៃបោះឆ្នោតច្រើនម៉េះខ្ញុំថាចាំបាច់ជួលវាប្រយោជន៍របស់វាដែរនោះសំខាន់ធ្វើម៉េចឲ្យយល់បំវាវិចបាយទៅស៊ីមានធ្ងន់អីម្នាក់មកកាយឡៃពីរអ្នកមកកាយឡៃហ្នឹងមកកាយឡៃមនុស្សបោះឆ្នោត7 800អ្នកឯណោះរកតែ 5 6 អ្នកទៅយាមថុងឆ្នោតអត់បានឲ្យយាមខ្លួនវាទៅឲ្យវាកើតជាចលនាមហាជនទៅអត់ចាំបាច់ជួលវាទេបងប្អូនចាំមើលអាតបជួលរបស់វានោះចាំមើលវាឈ្នះអាតបតដើមអំណាចតែកើតពីទឹកចិត្តនៃការយល់អត់ខ្ញុំថាទៅផ្លូវហ្នឹងហ្មងបងប្អូនខ្ញុំថាទៅផ្លូវហ្នឹងឥឡូវបងប្អូនកាន់តែមានអំណះអំណាងថាកំណត់របស់យើងត្រូវដំណើររបស់យើងជាដំណើរទៅរកជោគជ័យមែនគឺប្រជាប្រដ្ឋឥឡូវកាន់តែយល់ទៅកាន់តែច្រើនមែនតើហ្មងបងប្អូនតបងដៃគាត់លឺតាមគេគាត់ថាតាមគេអូខំវាសនាលឺតាជេខ្ញុំប្រាប់គាត់ទៅវិញថាម៉េចហ៎ឲ្យតែគាត់យល់ថាខ្ញុំជេប៉ិតប្រកបមែនគាត់មិនកាច់មូលហ៎ហើយមិនបាច់បខំទេបន្តិចទៅគាត់រកកន្លែងត្រូវឃើញឥឡូវដូចតែពួកឯងអញ្ចឹងដូចតែពួកឯងមុនអញ្ចឹងថាអញជេដែរនោះប៉ុន្តែខ្លាចពួកអាសំរៀងស៊ីពួកកម្មសខានោះអាពួកខាតប្រយោជន៍ពួកអាចោថងយាមមកអានងថាយើងជេនោះអានងមិនថាយើងជេទេមិនចិត្តវាមិនគិតថាយើងជេទេប៉ុ
ន្តែវាខាតប្រយោជន៍វាវាមួលទៅប៉ុន្តែប្រជាប្រដ្ឋតែថាតាមគេហ្នឹងគង់តែថ្ងៃណាមួយស្ដាប់យល់ទេគ្រាន់តែពេលគ្រាន់តែចាំពេលវេលាបងប្អូនចាំមើលដួលម្ដងដួលមួយរែលដួលមួយរែលដួលអាចោថងយាមទាំងធំទាំងតូចអាស្អីណាសាក់ពេញស្មានដួលមួយរែលចឹងទៅអង្គការសង្គមស៊ីវិលដួលមួយរែលចឹងទៅអាសាព័ត៌មានអាស៊ីសេរីអេសត្វអាវធំនឹងដួលមួយរែលចឹងទៅសត្វអង់លេហូតាមគូតហ្នឹងដួលមួយរែលអរដ្ឋាភិបាលដួលមួយរែលមួយរែលមួយរែលបងប្អូនចាំមើលខ្ញុំថាចឹងតាប្រជាពលរដ្ឋយល់ដួលឯងមួយរែលហ្មងហើយចាំមើលបំបានពៀនមកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យពួកអីពួកជាចលនារបស់ពួកយើងចលនារបស់មហាជនក្នុងការដណ្ដើមអំណាចដណ្ដើមភាពជាម្ចាស់ដែលបាត់បង់ទៅអ្នកអត់យល់បងប្អូនគេនិយាយថាម៉េចហ៎គាត់មកនិយាយប្រាប់ខ្ញុំគាត់ស្គាល់ខ្ញុំគាត់ថាស្នាអើយកូនស្នាកូនខ្ញុំណាវានិយាយប្រាប់ខ្ញុំថាម៉ែអើយឥឡូវផ្លាក់ពូស្នាទៅតាណាខូនច្រើនណោះសត្វតែផ្លាក់ជួងហើយខ្ញុំនិយាយទៅកាន់កូនខ្ញុំវិញថាស្នាវាមានលុយចង់ងាប់វាលើកផ្លាក់ប៉ុណ្ណឹងមានតែគ្រាន់អីវាបើទៅជាឯងលើកផ្លាក់ខ្ញុំលើកផ្លាក់ទៅវិញណាខ្ញុំថាអត់ស្គាល់សត្រូវទេនេះវាស្មានតែខ្ញុំនឹងចេញលុយឲ្យប្រជាពលរដ្ឋលើកស្លាកគាត់ថាស្នាមានចង់ងាប់គ្រាន់លើកស្លាកប៉ុណ្ណឹងវាមានតែគ្រាន់អីវាងាប់អ្នកកំពុងស្ពើកំពុងស្ពើលើកតាអ្នកនៅភូមិណាភូមិនឹងលោកតាតែខ្ញុំនិយាយថាស្គាល់សត្រូវស្គាល់ខ្លួនឯងប្រយុទ្ធ100ដងឈ្នះ100ដងអានេះអត់ស្គាល់សត្រូវផងហ្នឹងថាខ្ញុំហ្នឹងចេញលុយឲ្យប្រជាពលរដ្ឋលើកខ្ញុំថាភ្លឺហ្នឹងគាត់តែនិយាយចេញមកភ្លឺហ្មងហើយខ្ញុំនិយាយជាង10ឆ្នាំហ្នឹងណាបងប្អូននៅតែភ្លឺអត់យល់ចលនារបស់យើងគឺជាចលនារបស់មហាជនបងប្អូនក្នុងអីក្នុងបំណងអីថាក្នុងបំណងទៅដណ្ដើមភាពជាម្ចាស់របស់យើងត្រឡប់មកវិញបងប្អូនហើយពេលដែលខ្ញុំទៅក្រៅម្ដងៗណាបងប្អូនខ្ញុំសែនសម័យឃើញអាភាពជាម្ចាស់របស់ប្រជាពលរដ្ឋនៅប្រទេសគេសម័យថឹងទឹកដីអញហើយបើសិនណាជាកើតអាភាពជាម្ចាស់នៅលើទឹកដីមួយអញ្ចឹងដឹងសុបាយប៉ុណ្ណាបងប្អូនថាវាអត់ខ្លាចកូនអាឆ្កែណាឡើយបងប្អូនអត់តែចេះខ្លាចកូននាយករដ្ឋមន្ត្រីអត់ចេះខ្លាចប៉ូលីសអត់ចេះខ្លាចតាហ៊ានអត់ខ្លាចតែហ្មងបងប្អូនវាខ្លាចតែច្បាប់ហ្មងខ្លាចតែច្បាប់ហ្មងបងប្អូនវាអត់តែខ្លាចអាណាទាំងអស់វាឲ្យតែវាអត់ធ្វើអីខុសបងប្អូនទោះបីជាវាជន់ដានចោលប៉ូលីសមកចាប់មិនក្រោះឲ្យតែច្បាស់ថាអត់ធ្វើអីសោះបងប្អូនគេរកទាល់តែឃើញឧទាហរណ៍ថាយើងកាន់គ្រឿងញៀនសម្រាប់គេចាប់ក្រឹបជន់ដានចោលគេផ្ញើមកយើងណាយើងអត់ដឹងយើងក៏កាន់ទៅគេសួរយើងហើយសួរទៀតអ្នកឯងរត់ពន្ធគ្រឿងញៀនថាអត់ទេគេផ្ញើមកខ្ញុំយកទេមែនអត់ថាមែនមែនអត់ថាមែនបើមែនកុំភ័យអង្គុយស្ងៀមអង្គុយឲ្យស្ងៀមគេរកឃើញឥឡូវថាអាណាយកមកឲ្យនឹងប៉ូលីសរបស់គេបងប្អូនគួរឲ្យទុកចិត្តបានណាឲ្យតែមានសភាពការអីបន្តិចទេបងប្អូនគេថាកុំអាលវិនិច្ឆ័យចាំតិចទៀតណាចាំមើលទូរទស្សន៍ចាំមើលកាសែតឬចាំមើលរ៉ាឌីយ៉ូសិនថាតើរបាយការណ៍ប៉ូលីសគេចេញមកវាយ៉ាងម៉េចគេចាំមើលគេចាំមើលប៉ូលីសគេតើរបាយការណ៍ចេញពីប៉ូលីសយ៉ាងម៉េចដល់ពេលស្រុកកម្ពុជារបាយការណ៍ប៉ូលីសចេញមកអូយកុំទៅជឿអាប៉ូលីសអត់ចឹងអញមិនជឿទេអាអញ្ចឹងហើយវាអញ្ចឹងមែនបងប្អូនសតើខ្មៅទៅសហើយរឿងហ្នឹងណាសបោមនឹងល្អូណាសបោណាប៉ុន្តែហៅឲ្យធ្វើអត់ធ្វើណាហើយចេះហើយចុះអស់ណាធ្វើឲ្យថាអស់ណាធ្វើឲ្យមានតែយើងធ្វើណាអញ្ចឹងបានខ្ញុំមិនខ្លាចក្នុងការចេញពីគណៈបកសំនឹងស៊ីមកខ្ញុំថាសមាតតិសំខាន់ណាក្នុងរឿងធ្វើអីមួយសមាតតិសំខាន់ណាការយល់ត្រូវសំខាន់ណាខ្ញុំថាការប្រមូលប្រជាបរតណាឲ្យមកចូលរួមដើម្បីផលប្រយោជន៍របស់ពួកគាត់ទាំងអស់គ្នាគឺជារឿងត្រឹមត្រូវនៅសល់តែពេលវេលាទេបងប្អូននិយាយដបងដៃបងប្អូនគួរអស់សំណើចអ្នកអង្គុយស្ដាប់ជួងកា5នាក់ជួងកា6នាក់ស្ដាប់ខ្ញុំតែខ្ញុំគ្មានចិត្តស្ទាក់ស្ទើរនេះមួយអត់មានចិត្តភ័យខ្លាចនេះមួយបងប្អូនខ្ញុំគេថាខ្ញុំបាយកម្មដ្ឋានណាគេថាខ្ញុំនឹងអត់ចេះគិតបងគិតប្អូននេះទេມັນដឹងជាវាឈួតអីវាតែបាយកម្មដ្ឋានអា5 6នាក់ក៏ចេះតែទៅឲ្យតណាងរៀសហើយកំឡោះមានលុយបប៉ុណ្ណឹងលែងកៅអីតំណាងរាស្ត្រមកប្រឆាំងម្ដងប្រឆាំងមកប្រទេសវាឈួតអីវាបែកកម្មដ្ឋានវាហើយខ្ញុំប្រាប់ខ្លួនឯងថាម៉េចឯងវាអត់សំខាន់ទេត្រង់គេយល់ពីយើងឬអត់គេមិននៅក្នុងខ្លួនយើងទេគេជាមនុស្សសាមញ្ញមនុស្សរយគិតដល់យើងទេតែសំខាន់បំផុតហ៎ឯងយល់ពីខ្លួនឯងថាកំពុងធ្វើអីច្បាស់លាស់ហើយនៅខ្ញុំច្បាស់ណាស់បងប្អូនខ្ញុំថាសំឡេងរបស់អញណា
គឺជាសម្លេងនៃការអោយមិនមែនសម្លេងពួកអាចារ្យថងយាមខ្វេខ្វេខ្វេរត់ទៅលុយឡើងឋានសួគ៌ញោមមើលធ្វើបន្តិចបានតិចធ្វើបន្តច្រើនបានច្រើនក្នុងចេតនាខ្វេខ្វេខ្វេអញអត់ទេសម្លេងរបស់អញទី1ដូចទូកដាក់បដោយទឹកអញ្ចឹងណាទឹកក៏វាមិនដែរហូរទៅហូរត្រឡប់មកវិញទេបងប្អូនចិត្តយើងតែចង់ឲ្យគេយល់បងប្អូនទៅវូចឹងមកអត់មានខ្វេណាអានឹងនិយាយពីសណ្ដានចិត្តនិយាយពីពាក្យរបស់អញវិញអត់ដែលហៅអាណាមកជឿអញទេសិតតែវែកញែកយ៉ាងលំអិតឲ្យមនុស្សនឹងបានគិតឃើញដោយខ្លួនឯងកើតបញ្ញាដោយខ្លួនឯងពពុទ្ធលោកថាធម្មទានណាពពុទ្ធក្រោយការត្រាស់ដឹងមកជាង30ឆ្នាំបងប្អូន41ឆ្នាំផងចឹងពពុទ្ធត្រាស់ដឹងដោយ39ជាង40ឆ្នាំតិចផងអត់មានធ្វើអីអត់មានដែលឲ្យបាយឲ្យទឹកអាណាធ្វើតែធម្មទានហើយអួតទៀតថាអួតទៅចុះណែតថាគតតែធ្វើធម្មទានណាជាទៀនប្រសើរថ្លៃថ្លាអស់ឈ្នះអស់ទៀនទាំងពួងពពុទ្ធលោកប្រាប់ថាអារបស់ដែលតថាគតឲ្យហ្នឹងណាអាហ្នឹងគេហៅធម្មទានអាគេឲ្យបាយទឹកស្រងខ្លួនឯងហ្នឹងគេហៅអមិសទានតថាគតប្រៀបធៀបអមិសទាននិងធម្មទានតថាគតថារបស់តថាគតប្រសើរជាងអញ្ចឹងបានចេញមកពីគណៈបកសំនឹងស៊ីខ្ញុំប្រាប់ណាវៃសំនឹងស៊ីវៃកឹមសខាវៃអង្គការសង្គមស៊ីវិលវៃគណៈបកប្រឆាំងវៃរដ្ឋាភិបាលវៃពួកអាស៊ីសេរីពួកសារព័ត៌មានណាខ្ញុំថាអានឹងកប៉ាល់ហោះស្លាប់មកជាហៀងបើអញមានតែប៉ុណ្ណឹងវាមិនមានអ្វីគួរឲ្យប្រជាប្រដ្ឋចាប់អារម្មណ៍ឡើយតែស្អីដែលជារបស់អញណាបញ្យលឲ្យយល់ពីប្រជាធិបតេយ្យឲ្យយល់ពីសិទ្ធិយល់ពីអំណាចយល់ពីមេរៀនជីវិតវែកញែកធរអញមានស្លាប់កប៉ាល់ហោះមកជាហៀងទៀតគេរិះគន់រួចហើយគណៈបព្វជិជនគេចាយអំណោយណាគេរិះគន់គណៈបព្វប្រឆាំងចេះយកចាយអំណោយដល់ពេលគណៈបព្វប្រឆាំងវិញរិះគន់រដ្ឋាភិបាលរួចសន្យាដល់អញវិញរិះគន់ទាំងអស់រួចហើយចាយអំណោយធម្មទានមកឈ្នះអញមកឈ្នះអញហេបានតែនិយាយហើយថាអានឹងគេហៅប្រមាទប្រមាទមើលងាយសភាពការហើយដឹងនិយាយគាត់ឆេះស្ទះដោយសាររឿងអីដោយសារប្រមាទហ្នឹងគាត់អុចធូកហើយពេលចូលឆ្នាំគាត់អុចធូកសែននេះសែននោះហើយគាត់បិទទ្វារទៅលេងកំពង់សោមបាត់ហើយវាមិនអីទេកូនឆែកតែបាត់ហើយបានចឹងប្រមាទហឺខំវាស្នាវាបានតែនិយាយបានការអីធម្មទានណាហូគ្មានបានការទេបានតែនិយាយធម្មទានណាឈ្នះអស់ទៀននឹងពួងណាហើយប្រមាទហើយចាំមើលណាធម៌ប្រមាទចាំមើលតែប្រជាប្រដ្ឋគាត់ពណ៌ត្រូវបងប្អូនគាត់លឹកជង្គង់ណាគាត់ស្វែងគុំណាអ្នកក្លាហាននាំតង្កូនមកទៀតហ្នឹងបងប្អូនមកថ្វាយអង្គមហ្នឹងបងប្អូនខ្ញុំមិនមែនចង់ឲ្យគេថ្វាយអង្គមទេគ្រាន់តែចង់បង្ហាញអំពីភ័ស្តុតាងដែលបញ្ជាក់ប្រាប់ថាខ្ញុំបានកែប្រែផ្នត់គំនិតរបស់មនុស្សច្រើនណាស់បងប្អូនកូនគាត់ជួបគ្រឿងញៀនគាត់កាត់កោចោលកូនគាត់មកនៅដល់រោងចក្រវារត់មកនៅមួយពួកម៉ាក់វាម៉ាយវាកាត់កោចោលវាអប់សុកវាអប់សុកវាអប់សុកវាចេះតែបើករត់យូរបើកស្ដាប់យូរយល់បងប្អូនយល់វាទៅផ្ទះវិញវាថាពូអើយខ្ញុំទៅដល់ភូមិនិយាយពីគេស្រឡាញ់ខ្ញុំគ្រប់គ្នាគេថាគេក្នុងភូមិហ្នឹងបានសុកយូរហើយព្រោះបាត់ខ្ញុំពួកខ្ញុំហ្នឹងវាចោលលួចចោលប្លន់ក្នុងភូមិហ្នឹងកាត់ចាក់ដល់ពេលឃើញខ្ញុំមកវិញម្នាក់ញាក់សាច់គេថាមកទៀតហើយបងប្អូនគាត់ថាពូអាចពូគំថាតអ្នកដតីគេមិនជឿខ្ញុំសុំបីតម៉ែខ្ញុំក៏គាត់អត់ជឿខ្ញុំដែរខ្ញុំមកវិញបងប្អូនខ្ញុំមកវិញពូខ្ញុំទៅជួយធ្វើចការម៉ែខ្ញុំម៉ែខ្ញុំគាត់ទុកចិត្តខ្ញុំហ្មងគាត់ថានេះមានរបិចអីមកបោកអញទៀតហើយគាត់អត់ជឿហ្មងដល់តែពេលមួយថ្ងៃកូននឹងល្អ2ថ្ងៃល្អ3ថ្ងៃល្អគាត់កូននឹងវាបញ្យលឲ្យម៉ែវាស្ដាប់ទៅយល់ថាម៉ែខ្ញុំកែប្រែដោយសារពូម៉ែខ្ញុំកែប្រែដោយសារពូបងប្អូនមកពីកំពង់ចាមទាំងម៉ែទាំងកូនមកលិទ្ធជង្គង់ស្វែងគុំគាត់ថាក្មួយឲ្យក្មួយបណ្ដៅកូនណាតាំងពីក្មេងកូននឹងវាឆ្លាតណាស់ប៉ុន្តែវាខូចបដាតាំងពីក្មេងបដាអត់បានមកដាយឪពុកឯណាទៅចង់កាត់កាល់កូនតែវាហួសហេតុណាអូនអើក្មួយវាហួសហេតុអីបានវាស្ដាប់ក្មួយនេះស្រាប់ឲ្យវាទៅជាមនុស្សល្អអញ្ចឹងណាគាត់នាំមកថ្វាយអង្គមគាត់នាំកូនមកថ្វាយអង្គមខ្ញុំបងប្អូនពិចារណាមើលសួរថាតើខ្ញុំហៅលោកពូចុះពួកអីគេហៅលោកបណ្ឌិតលោកអគ្គឯណាខ្ញុំថាលោកពូបុត្រសង្ឃតើគាត់អប់រំយូរហើយមានអាណាឈប់ជក់គ្រឿងញៀនម្ដងនៅហាជក់គ្រឿងញៀនណាតើអាណាលោកពូពុទ្ធសង្ឃនឹងគាត់បដៅទៅវាឈប់ជក់គ្រឿងញៀននៅហើយតែពេលណាគេមិនឈប់ជក់ដឹងអ្នកគ្រប់គ្រងលោកពូពុទ្ធសង្ឃហើយលោកពូពុទ្ធសង្ឃក៏ថាម៉េចដែរលោកពូពុទ្ធសង្ឃណាលោកអគ្គបណ្ឌិតណាលោកគ្រូប្រាប់ឲ្យយើងធ្វើល្អតែយើងព្រមធ្វើតាម
ខ្ញុំថាអាមិនធ្វើតាមនឹងហើយដែលគេហៅថាមិនសមជាគ្រូទេព្រោះគ្រូគឺនិយាយទៅឲ្យមនុស្សកើតទឹកចិត្តផ្លាស់ប្ដូរហើយនេះយើងត្រូវចេះសាមគ្គីគ្នារួចហើយមនុស្សអត់សាមគ្គីលោកគ្រូប្រាប់ថាឲ្យសាមគ្គីតែប៉ុនយើងមិនព្រមស្ដាប់ខ្ញុំថាងប់ហើយគ្រូអីអញ្ចឹងបងប្អូនប៉ុន្តែវាមិនមែនទាំងអស់ហើយណាបងប្អូនព្រោះប្រពុតក៏អត់ទាំងអស់ណាមិនហួប្រោះបានទាំងអស់ហើយណាអត់បានទាំងអស់ហេប៉ុន្តែយ៉ាងហោចណាស់ក៏បានខ្លះដែរប៉ុន្តែលោកពូពុទ្ធសង្ឃអត់មួយសោះអត់មានសោះអត់មានណាផ្លាស់ដូរសោះស្ដាប់យូរយូរទៅទុនស្ដាប់យូរយូរទៅជ្រាយស្ដាប់យូរយូរទៅយួនយដីអស់តែប៉ុណ្ណាហើយឌៀមដាមឌៀមដាមរបស់ខ្ញុំឌៀមដាមឌៀមដាមរបស់ខ្ញុំហេតុអីបានឌៀមដាមគេហៅញោមឧបថៈរបស់គាត់ធំធំនោះណាសត្វទៅចូលលុយ10000 20000ដុល្លារសើខ្លះទិញឡានឥឡូវដាច់អស់ច្រើនហើយនៅបាត់ដំបងចូលលុយរត់យោយើងម្ដងសើ500 600មកពីណាហ្នឹងខ្ញុំញោមឧបថៈរបស់លោកបណ្ឌិតអគ្គបណ្ឌិតបុត្រវងមកអស់ហើយមកច្រើនហើយដល់ពេលចឹងកើតការក្តៅក្រហាយងាប់ហ៎បងប្អូនស្មាតោសខ្ញុំហ៎បើគេហៅធម៌មេចាស់ហ៎គេហៅលោកគ្រូអគ្គបែបសាសនាហ្នឹងថាហៅអញមេធ្មប់ហ្មងតាមនុស្សយល់ធម៌បងប្អូនមនុស្សសាមញ្ញមនុស្សធម្មតាដូចគេដូចឯងខ្ញុំនិយាយលេងហ្នឹងតោះអើយអញអប់សុកណាកុំទុកអញមើលតែព្រះដាក់លើហឹងឯណាឯណាគ្រូអគ្គគ្រូឲ្យធ្វើបណ្ឌិតថាអីណាពាក់ខោអាវពណ៌សឲ្យណាទុកអញលើហឹងអត់ទេណាទៅការ៉ាហាក់ទៅការ៉ាអូខេហាអញទៅផងកុំភ្លេចអញទៅជៀងដែរមនុស្សសម័យទំនើបបងប្អូនមនុស្សសម័យទំនើបអ្នកខ្លះលើខ្ញុំនិយាយធោះអូយបែបខំវាស្នាមមកសៀកសពាក់សអញថាចាំដល់សពាក់សណាងាប់ហើយអាខោអាវស្អាតស្អាតមើលមិនទាន់អញផងអញស្គាល់ម៉ូតស្អាតច្បាស់លាស់ណាអញធ្លាប់ធ្វើតួកុនអញដឹងងាប់មនុស្សទាន់សម័យបងប្អូនមនុស្សទាន់សម័យមនុស្សយល់ធោះហើយអគ្គបណ្ឌិតអីណាស្អីធម៌មាចាញ់ថាហៅអញចឹងហៅអញមេធ្មប់ទៅពួកអីគ្រាន់តែសាសនាផ្សេងផ្សេងគ្នាស្រៀងតនុងពុទ្ធអីណាទៅរឿងសាសនាបងប្អូនពុទ្ធវិទ្យាសាសនាវិទ្យាសាសហើយនឹងមេរៀនរបស់ពុទ្ធទៅរកម្ដងណាក៏ស្របគ្នាដែររកម្ដងណាក៏ស្របគ្នាដែរព្រោះរឿងពុទ្ធមានតែមួយពុទ្ធលោកត្រាស់ដឹងច្បាប់ធម្មជាតិពុទ្ធអ្នកវិទ្យាសាសរពុទ្ធឥឡូវអ្នកវិទ្យាសាស្ត្រមួយនោះក៏រកឃើញជប៉ុនណាគាត់ថាក្នុងលោកនេះគ្មានអីចៃដន្យទេគ្មានរឿងចៃដន្យទេគ្មានអ្នកណាមកជួបគ្នាដោយចៃដន្យស្អីស្អីទេគាត់រកឃើញអញ្ចឹងប៉ុន្តែគាត់ធ្វើការសន្និដ្ឋានមួយខុសគាត់ថាបើអត់មានការចៃដន្យអញ្ចឹងសិតតែមានរឿងរៀបចំទុកទាំងអស់អញ្ចឹងប្រកាសជាមានព្រះមួយហើយណែគាត់គ្រាន់តែច្រឡំទៅថាមានព្រះប៉ុន្តែគាត់ថាដោយប្រពុតដែរប្រពុតលោកប្រាប់ថាក្នុងលោកនេះគ្មានអីចៃដន្យទេកូនមកពីកូនអត់ដឹងទេរឿងទាំងអស់វាកម្មអចិន្ត្យងវាប្រតិបត្តិគ្នាធ្វើឲ្យពិភពលោកនឹងវាទៅជាអញ្ចឹងក្នុងរបៀបមួយយ៉ាងពិតប្រាកដបើមានបើអត់របៀបមួយពិតប្រាកដថាប្រពុតលោកទីត្រូវទេបងប្អូនទីឡើងទីទាំងឈ្មោះព្រះអង្គដែលត្រាស់ដឹងលើកក្រោយនឹងឈ្មោះព្រះសេអាមេត្រីលេខទីទាំងឈ្មោះហ្មងបើវាគ្មានការរៀបចំមួយយ៉ាងច្បាស់លាស់ហ៎បងប្អូនប្រពុតលោកមិនហ៊ានទីឈ្មោះទេលោតកើតមកលេងកូនព្រះអម្ដាយរបស់ព្រះនឹងដូចនឹកឃើញហេព្រះសិអាមេត្រីដូចព្រោះហេអញដាក់ព្រះសិអាមេត្រួយមិនខុសប្រពុតបាត់ហ่ะខុសបាត់ហ่ะតែអត់ទៅនិយាមវាដល់ធ្វើឲ្យចិត្តម្ដាយនឹងវាបណ្ដាលឲ្យថាអញ្ចឹងហ្មងនិយាមហ่ะបងប្អូនអញ្ចឹងបានអ្នកវិទ្យាសាស្ត្រលើក្រោយជប៉ុននឹងគាត់រកឃើញថាអត់មានស្អីចៃដន្យនេះគឺរៀបរយតាមលំដាប់មួយយ៉ាងច្បាស់ហ่ะអាណាឈ្មោះអីអាណាជួបគ្នាយ៉ាងម៉េចយ៉ាងម៉េចមកតាមលំដាប់លំដោយគេហៅថាកម្មនិយាមបងប្អូនប្រពុតលោកត្រាស់ដឹងវិទ្យាសាស្ត្រប៉ិនថ្នាក់ពណ៌ត្រូវថ្នាក់វិបស្សនាដូចថាកូនអាតូមអញ្ចឹងលោកដាក់សតិចូលទៅក្នុងកូនអាតូមពេលកូនអាតូមវិលយ៉ាងម៉េចវាវិលមុខលោកយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចលោកដឹងដល់ពេលអ្នកវិទ្យាសាស្ត្រមើលកៅស្កូបវាអត់ពណ៌អារម្មណ៍ត្រូវទេខុសគ្នាតែត្រង់ហ្នឹងឯងខុសថាមួយពណ៌អារម្មណ៍ត្រូវកាលណាពណ៌អារម្មណ៍ត្រូវប្រពន្ធលោកប្រាប់ថាពិភពលោកហ្នឹងសូន្យមានតែកូនអាតូមឯងអស់អញអលីងអូអត់មានសត្វអត់មានបុគ្គលទេអស់អញលេងគឺពិភពលោកសូន្យអត់មានតោងក្នុងភពអត់មានពណ៌ក្រហមពណ៌ខៀវអត់មានលឿងក្រហមសអត់មានសោយអារម្មណ៍អីទាំងអស់គឺពិភពលោកហ្នឹងដូចយើងលោតចូលទៅក្នុងទឹកសមុទ្រទាំងលេខខ្សលគេហៅលោកកតរៈចិត្តអារម្មណ៍រលាយខ្សលដល់ពេលលោកគ្រូយើងសពថ្ងៃក៏ថាអត់សត្វអត់បុគ្គលទេអត់សត្វអត់បុគ្គលល្មាច់អត់ប្រលឹងអត់សត្វអត់បុគ្គលទេតែមកពីយើងមានសេចក្តីប្រកាន់នៅក្នុងរូបនៅក្នុងរូបនៅក្នុងនាមហើយចុះលោកឯងនឹងលែងប្រកាន់ហើយចុះអេគេមានអវិជ្ជាគេមិនដឹងចុះលោកឯងដឹងលោកឯងលែងប្រកាន់ណែនិយាយប៉ុណ្ណឹងបងប្អូនចាំមើលបឹមក្តៅដូចខ្ទួយមកទៀតហ្នឹងអស់រូបអស់សត្វអស់បកគលហើយលែងប្រកាន់ហើយប៉ុនយើងនិយាយប៉ុណ្ណឹងក្តៅហើយធ្វើម៉េចមកឲ្យគ្នាក្តៅបងប្អូនបើដាច់លៀបគ្នានោះដាច់ម៉ួយគ្នាអស់មកកណោមកទៀតហ្នឹង
ខ្ញុំតដែលលវត់គេថាអូនិយាយអញ្ចឹងប៉ះអ្នកមានគុណធម៌ខ្ពស់ទៅនរោចុះបើនរោអញខ្លាចប៉ុណ្ណាឯតខ្លាចអីទៀតឥឡូវអញរោអញខ្លាចប៉ុណ្ណាអត់មានលវត់រឿងខ្លួនអញមួយក៏20ក៏20អីសោះខំវាសនានិយាយអញ្ចឹងយ៉ាត់ជាប់គុកខំវាសនានិយាយអញ្ចឹងយ៉ាត់ទៅនរោរឿងអញមួយក៏20អីសោះបើនិយាយថាវាសនាវាសនាអីនិយាយអញ្ចឹងខូចខួរក្បាលខ្មែរណាវាសនាអញចង់ជួយខ្មែរវាសនាអីដល់ទៅនៅខុសខូចក្បាលណែអឺបើរឿងគេយកមកនិយាយមួយអញតើបើរឿងគេត្រូវតែយកមកនិយាយមួយអញពីព្រោះអញជីវិតនឹងកើតមកគឺដើម្បីបំរើអវ័យមួយដែលអញយល់ថាត្រូវជីវិតអញជារឿងទី2ຕົកណាអញຕົកជីវិតនឹងដើម្បីធ្វើរឿងហ្នឹងរឿងដែលអញចង់ធ្វើគឺទី1អញ្ចឹងបើសិនជាប៉ះពាល់ដល់រឿងដែលអញធ្វើមកប្រាប់អញផងប៉ុន្តែបើប៉ះពាល់ត្រឹមខ្លួនអញនឹងរូបប្រែតឯងមិនគម្រាមអញទេពួកទៅគម្រាមពួកសាសនាទៅពួកនឹងភ័យខ្លាចធ្លាក់នឹងរូបបោកហើយបោកបានសម្រាប់អញមួយអញអត់រវល់ទាំងអស់រឿងខ្លួនឯងចិត្តដែលអត់រវល់ខ្លួនឯងទាំងអស់គិតតែរឿងគេចិត្តបន់បងប្អូនយូយូមានមួយចិត្តបន់បានមានអានិសង្ឃអានិសង្ឃកើតមកជាឡានឯនោះអានិសង្ឃនោះខ្ញុំមិនទាំងចង់យកផងគេយកមកឲ្យឃើញហ្នឹងប៉ុន្តែពួកអាចារ្យថងយាមវាខ្វេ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 បោកគេដល់ពេលបានមកវាថានឹងអានិសង្ឃមិនអានិសង្ឃបោកតាបោកបានតាដល់ពេលយើងអាហ្នឹងបានអានិសង្ឃអត់មានរវល់អីបន្តិចសោះគេភ័យខ្លាចសុវត្ថិភាពរបស់យើងជិះឡានមិនល្អគេទិញឡានឲ្យទៅទៀតខ្ញុំមិនទាំងចង់យកផងខ្ញុំប្រាប់តាក្មួយហើយអារម្មណ៍របស់ពូដូចជាអត់មានអីអស់ចាររឿងអស់នឹងទេក្មួយមើលទៅពិភពលោកនេះឃើញតែការបែកបាក់ឃើញតែការប្រាត់ប្រាស់កើតមកមកផ្លាតឃើញចាស់កមុំកលោះការរួចហើយឃើញតែប្រាត់ប្រាស់គ្នាទៅពូគ្មានអារម្មណ៍អីជាប់ក្នុងពិភពលោកនេះទេឃើញតែសេចក្តីសង្វេគពូកាលពីមុននៅក្មេងពូសួរម៉ែពូថាម៉ែមកឯងស្លាប់អត់ម៉ែក៏ថាស្លាប់ម៉ែទៅចាំខ្ញុំណាម៉ែក៏អត់ដឹងដែរកើតក្តីសង្វេគឥឡូវម៉ែទៅបាត់ហើយខ្លួនឯង52ចិត្តចូលមកឈូសទៀតហើយដល់ពេលខ្ញុលពីអារម្មណ៍បែបហ្នឹងបងប្អូនអត់មានអារម្មណ៍ចង់ជាប់រឿងអីទាំងអស់សពថ្ងៃបងប្អូនកុំតែវាជាប់នឹងសេចក្តីសោកទុក្ខរបស់ប្រជាពលរដ្ឋទេបងប្អូនខ្ញុំសង្ងំនៅកន្លែងចកាមរិទ្ធចកាអេតសេសភៅថត់កុនលេងលេងបងប្អូនពីព្រោះខ្ញុំយល់ថាជីវិតវាអត់សំខាន់រឿងមានទ្រព្យអត់មានទ្រព្យទេសំខាន់តែយើងឆ្អែតក្នុងផ្លូវចិត្តរបស់យើងហើយមានលុយត្រឹម50,000,000 ដុល្លារប្រហែលនឹងខ្ញុំហ្នឹងស៊ីបន្តិចរស់បានខ្ញុំគ្មានចង់បានអីមានប្រពន្ធមានកូនតែដើរចេញមិនរួចទេបងប្អូនការទទួលខុសត្រូវក្នុងនាមជាអ្នកដឹងអ្នកមានរក្សាខ្សត់ដោយសម្ពុតវត្តពីក្រៅអ្នកប្រាជ្ញរក្សាខ្លៅដោយសម្ពើនៅសម្បានដល់ពេលចូលមកក្នុងសង្គមដើម្បីជួយគេបានមកវិញតែធម៌ប្រមាថប្រមាថមាក់ងាយមកបងប្អូនចំពោះពួកអាចារ្យថងយាមចំពោះពួកអាអង្គការសង្គមស៊ីវិលដែលខូចចំពោះពួកអាសកម្មជននយោបាយដែលវាខូចវាជេរខ្ញុំមកខ្ញុំគ្មានឈឺទេបងប្អូនគ្មានឈឺទេពីព្រោះអីខ្ញុំពួកអីបានខ្ញុំអត់ឈឺបងប្អូនខ្ញុំដឹងថាខ្ញុំធ្វើនយោបាយហ្នឹងប្រឆាំងជាមួយនឹងវាដូច្នេះប៉ះពាល់ដល់ផលប្រយោជន៍វាជេរខ្ញុំខ្ញុំមិនឈឺទេអ្នកកូនរបស់ខ្ញុំដែលខ្ញុំចង់សង្គ្រោះបងប្អូនជន់រងគ្រោះពេលជេរខ្ញុំបងប្អូនខ្ញុំមើលមុខគាត់មានពេលខ្លះខ្ញុំស្រក់ទឹកភ្នែកមិនអាណិតខ្លួនឯងទេអាណិតកូនគុណឯងស្គាល់អ្នកជួយគុណឯងស្គាល់អ្នកជួយគុណឯងទៅតាមអ្នកបោកអារម្មណ៍សង្វេគទៅបងប្អូនខ្ញុំរស់នៅមិនយូរទេបងប្អូនខ្ញុំរស់នៅមិនយូរទេ20ឆ្នាំទៀតយ៉ាងយូរបំផុតបងប្អូន20ឆ្នាំទៀតឆ្នាំនេះ51 20ឆ្នាំទៀត71ធ្វើការអីកើតបងប្អូនបើនៅរស់ក៏នៅលើអាទិសបន្តិចបន្តិចគេដឹកទៅណេះទៅណោះដែរតែខ្ញុំចង់ឲ្យជនជាតិរបស់ខ្ញុំបានសេចក្តីសុខទៅបងប្អូនខ្ញុំមើលខ្ញុំចង់ឃើញសង្គមរបស់ខ្ញុំប្រជាពលរដ្ឋខ្លាយទៅជាម្ចាស់សពថ្ងៃបងប្អូនជិះឡានលើខ្នល់មានអារម្មណ៍ភ័យព្រួយរហូតអញបើមានរឿងមានស្អីហ្នឹងគេមកចាប់ដាក់គុកភ្លាមគ្មានធ្វើអីគេកើតទេវាអត់មាន safety វាអត់មានអារម្មណ៍ safe នៅក្នុងចិត្តអត់មានអារម្មណ៍មានសុវត្ថិភាពក្នុងផ្លូវចិត្តទៅបងប្អូនចេះនឹកក្នុងចិត្តប្រជាពលរដ្ឋខ្មែរក៏ចង់បានដែរប៉ុន្តែអត់ដឹងធ្វើម៉េចចង់បានធ្វើម៉េចបានទេគឺឲ្យតែរឿងចង់បានអ្នកឃើញតដោមេដឹកនាំទៅបានហើយស្អែកបានណាបើដូចគណៈបកសង្គ្រោះជាតិនឹងនាំសត្វតពួកអាថោកទៀតបងប្អូនឃើញវិជាកែមលៃជេជេចង់ងាប់ខឹងកែមលៃទៅបើគណៈបកមូលដ្ឋាននោះទោះបីដឹងថាអូគណៈបកប្រជាធិបតេយ្យមូលដ្ឋានបើទោះបីដឹងថាកែមលៃមិនបានចូលនៅក្នុងគណៈបកនឹងចេញមុខក៏ដឹងថាកែមលៃសប្ងៃគាត់ធ្វើនយោបាយវិញអីគៀនស្លឹកឆ្នោតឲ្យទៅគណៈបកនោះដល់ពេលអញ្ចឹងនិយាយពីអាសង្គ្រោះជាតិវិជេជេសត្វអាយ៉ងគេប្រើគណៈបកជួងនឹងដើម្បីប្របែកសម្លេងក៏ប៉ុន្តែប្រើអាជួងនឹងទៅវាអត់ប្រសិទ្ធភាពឥឡូវនឹងគេជួលអាពួកបណ្ឌិតខួឆ្កែនឹងដើម្បីមកធ្វើនយោបាយប្របែកស្លឹកឆ្នោតបងប្អូនដល់ពេលកែមលៃគាត់ស្លាប់អញ្ចឹងទៅស្មាតទោសអើយបងប្អូនហើយបងប្អូនវាទៅហ្មងវាទៅកាងដូចវាដេញថ្លៃខែសពនឹងបានអញ្ចឹងពួកអាសង្គ្រោះជាតិវាទៅកាងអត់ឲ្យអាណាប៉ះទេហើយវាជេរសោះហ្នឹងវាអ្នកជេរនឹងទាំងមេវាក៏ជេរកែមលៃដែរដល់ពេលកែមលៃគាត់ស្លាប់ទៅវាទៅកាងហ្មង
និយាយពីខ្ញុំឃើញប្រជាប្រដ្ឋដែរតែតាមគ្រប់ត្រអាពួកមនុស្សខូចតកាពីលោកកែមលៃហ្នឹងបងប្អូនណាតកាងសពលោកកែមលៃហ្នឹងខ្ញុំស្រណោះចិត្តសះខ្លួនឯងណាខ្ញុំនឹកក្នុងចិត្តថាអូលោកឲ្យលោកអញ្ចឹងហើយបានគេជួយម្បានពីដើមកាលពីជំនាន់បកោណាដឹកនាំប្រទេសហើយចូលបើមនុស្សបាក់ទៅបកោណានេះហើយរត់យោគ្មានទូរទស្សន៍គ្មានមានតែសរសេរសភៅរបស់ពុំហើយអញសពថ្ងៃមាន Facebook ផងមានទូរទស្សន៍ផងមានរយោនិយាយកោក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 រាល់ថ្ងៃប្រជាប្រដ្ឋដឹងខ្ចល់អីផងដឹងអាណាល្អអាណាក្រក់ផងចុះជំនាន់លន់ណុលគ្នានិយាយអត់បានមិនតិចសោះនេះមានតែសរសេរសភៅអូចឹងហើយបានអ្នកប្រាជ្ញខ្មែរអ្នកតស៊ូខ្មែរងាប់អស់ជួយប្រជាប្រដ្ឋខ្មែរអត់បានណាបងប្អូនខ្ញុំគិតអញ្ចឹងណាសំណោះដល់ជាតិសាសន៍ខ្លួនឯងអញ្ចឹងបានខ្ញុំថាសពថ្ងៃបើនិយាយពីរឿងជាប់ជាពាក់ហ្នឹងខ្ញុំគ្មានអាណាជាប់ជាពាក់ដូចទេបងប្អូនតែនិយាយដល់រឿងហ្នឹងណាមានអ្នកដែលគេមិនយល់ពីយើងរួមទាំងបងប្អូនហ្នឹងអីផងគេថាម៉េចឲ្យយើងចុះអាណាគេព្រើឯងណាចុះអាណាគេព្រើឯងឲ្យចង់ទៅណាទៅបងប្អូនមនសិការដល់ចេញរួចហ្នឹងណាបងប្អូនដល់ចេញរួចហ្មងខ្ញុំលើកឧទាហរណ៍មួយឲ្យបងប្អូនយល់ពីអារម្មណ៍ហ្នឹងឧទាហរណ៍ថាយើងមានកូនយើងមានកូនណាហើយកូននឹងស្លាប់បាត់ទៅយើងស្រឡាញ់កូនស្រឡាញ់កូនខ្លាំងយំបោកខ្លួនមួយថ្ងៃនឹកឃើញតែកូនដើរទៅណាមុខក្រៀមក្រំស្រាប់តែមានប្អិនមួយមកឥឡូវអញ្ចេះណាកូនវាស្លាប់ហើយទោះបីអ្នកឯងកើតទុកក៏ដោយក៏វាមិនមែនកូននឹងកើតមកវិញដែរឥឡូវខ្ញុំជាប្អិនខ្ញុំចេះជប់មកឈូសទៅក្នុងបេះដូងអ្នកឯងឲ្យអ្នកឯងមានអារម្មណ៍ថាអ្នកឯងគ្មានកូននឹងទេក្នុងជីវិតដើម្បីឲ្យអ្នកឯងវាផ្លិចទាំងអស់ពីព្រោះអីពីព្រោះចងចាំយំសោកទៅក៏កូននឹងវាមិនរស់មកវិញដែរចិត្តជាម្ដាយបងប្អូនទោះបីកូនមិនរស់មកវិញក៏អត់ព្រមដែរអត់ព្រមទេក៏មកធ្វើអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើអញ្ចឹងអសីលធម៌ចំពោះកូនខ្ញុំណាស់ធ្វើមិនកើតហើយឲ្យតាទេវតាប្អិនមកសួរពេលណាស្រក់ទឹកភ្នែកពេលហ្នឹងថាឈប់មកក៏មកសួរខ្ញុំមិនអាចភ្លេចកូនខ្ញុំបានទេអារម្មណ៍អញ្ចឹងបងប្អូនខ្ញុំអញ្ចឹងដែរឲ្យតានឹកឃើញថាដើរចោលប្រជាប្រដ្ឋបងប្អូនហ្នឹងមិនទឹកភ្នែកហ្នឹងមកវិញណាទេនឹកក្នុងចិត្តថាបើគេជប់ខ្ញុំមកឈប់ឲ្យបេះដូងរបស់ខ្ញុំហ្នឹងឡើងគិតប្រជាប្រដ្ឋខ្មែរខ្ញុំថាខ្ញុំធ្វើមិនបានទេក៏មកសួរខ្ញុំកុំធ្វើអញ្ចឹងកុំធ្វើអញ្ចឹងធ្វើមិនកើតទេប៉ិនមានពេលខ្លះដល់ពេលវាពិបាកវេទនាពេកខ្ញុំជាឆ្ងល់ថាហេតុអីបានអាចិតស្គួតហ្នឹងកើតមកលើអញថាកើតមកលើអញក្បាលមួយតែឯងអត់មានចង់បានអីពីគេផងហេតុអីបានចិត្តហ្នឹងកើតមកលើខ្លួនឯងនឹកក្នុងចិត្តថាបើប្រអិនមកជប់ព្រមនេះអត់ព្រមទេអត់ព្រមទេធ្វើមិនកើតទេធ្វើអញ្ចឹងវាអញ្ចឹងបងប្អូនអញ្ចឹងបានខ្ញុំពាល់ពាក្យថាមនសិការបានអ្នកមានរក្សាខ្សត់ដោយសម្ពុតពត់ពីក្រៅអ្នកប្រាជ្ញរក្សាក្លៅដោយសម្ពើនៅសម្បានខ្ញុំមើលឃើញផ្លូវទៅឲ្យធ្លុងបងប្អូនឲ្យទៅឲ្យធ្លុងអត់មានប្របាក់អីសោះស្ដាប់ឲ្យយល់ក្រុមប្រឹក្សាឃុំសកាត់ទៅបងប្អូនមកឃុំណាមានមកដំណប់អ្នក3ដំណប់អ្នក9អ្នកតែប៉ុណ្ណឹងហើយចូលមកឃុំមកឃុំមានមនុស្សរាប់ម៉ឺនរាប់ពាន់រាប់សែនអ្នកអាខ្លះឃុំខ្លះធំមករាប់ដឹងប្រមាណទេបងប្អូនថា10,000អ្នកអី7 8,000អ្នកមកឃុំហើយចុះហេតុអីបានក៏ឈាមនៅថ្លៃហ្នឹងតាមតាក់4 10 20អ្នកឈរក្រុមប្រសាឃុំអត់មានអញ្ចឹងបងប្អូនអត់មានមកឃុំរាប់ពាន់រាប់ម៉ឺនអ្នកខ្ញុំថាអូពួកអាជនរងគ្រោះហ្នឹងសំគេជន់ក្បាលហ៎បងប្អូនបើគេជន់ទាំងឃុំហ្នឹងបើសិនណាជានៅក្នុងឃុំមួយមួយមនុស្សអ្នកមានច្រើនមនុស្សអ្នកសបោសុបាយច្រើនអានឹងគេហៅស្រុកអ្នកមានបាត់ស្រុកខ្មែរហ្នឹងគឺអាក្រនលហេមលហាមត្រូវបានគេជន់វាច្រើនហើយចុះបើច្រើនម៉ែក្នុងឃុំមួយក្រុមប្រសាឃុំមកគេមានតែ10មានតែ5មាន7មាន9តែប៉ុណ្ណឹងបើ5ឈរក្រុមប្រសា10បើ7ឈរ14បើ9ឈរ18បើ11ឈរ22អស់ហើយតែប៉ុណ្ណឹងមកឃុំ22អ្នកអស់ហើយធំគេធំជាងគេបំផុតហើយមកឃុំមានប្រជាប្រដ្ឋជនរងគ្រោះរាប់ម៉ឺនអ្នកចុះហេតុអីបានបូនមួយនឹងរត់ដប់អ្នកអត់បានអូយកូនហើយសំគេជន់ក្បាលណាកូនបងប្អូនណាខ្ញុំនឹងនិយាយថាម៉េចណាពាកអស់បងប្អូនពាកឆ្កឹះពាកឆ្កៀលពាកចាក់ពាករុកដើម្បីឲ្យបងប្អូនងើបឡើងនិយាយពាកអស់ខ្ញុំថាបងប្អូនមនុស្សដែលស្រឡាញ់សន្តិភាពបងប្អូនស្រឡាញ់មែនតើណាមែនមនុស្សថាអូយឲ្យតែមានរឿងអញរត់តែអញស្រឡាញ់សន្តិភាពអញរត់រោភ្នំបើថាគេរករឿងកន្លែងហ្នឹងអញរត់ទៅកន្លែងមួយទៀតណាខ្ញុំថាមនុស្សអញ្ចឹងអត់ស្រឡាញ់សន្តិភាពទេបងប្អូនអាថានឹងផ្ទះបងប្អូនបងប្អូនថាស្រឡាញ់ផ្ទះងប់រស់ហ្មងអញស្រឡាញ់ផ្ទះងប់រស់ហ្មងស្ចាប់តែគេមកយកផ្ទះបងប្អូនរត់បាត់ចោលផ្ទះបងប្អូនទៅនិយាយគេថាអញស្រឡាញ់ផ្ទះអញងប់រស់អញមិនជឿទេបើស្រឡាញ់ផ្ទះងប់រស់ហ្នឹងទៅតាមប្រយុទ្ធយកមកវិញណាបើស្នាជាប្រយុទ្ធចំមុខមិនបានទេគាត់ទៅត្រូវអង្គុយចាំឱកាសល្អចាំយកផ្ទះមកវិញពីព្រោះយើងស្រឡាញ់ផ្ទះបើអ្នកស្រឡាញ់សន្តិភាពបើគេមកធ្វើបាបអ្នកមកជិះជាន់អ្នកក្នុងភាពជាម្ចាស់យើងត្រូវចូលរួមនយោបាយបានណា
ពីព្រោះយើងជាម្ចាស់ប្រទេសយើងចូលរួមធ្វើនយោបាយបានរដ្ឋធម្មនុញ្ញក៏តនីភាពជាម្ចាស់របស់ប្រជាពលរដ្ឋគឺប្រជាពលរដ្ឋទាំងពីរភេទហ្នឹងមានសិទ្ធិចូលរួមធ្វើនយោបាយទាំងអស់ប្រជាពលរដ្ឋទាំងអស់ក្នុងប្រទេសហ្នឹងអាចមានសិទ្ធិចូលរួមធ្វើនយោបាយដល់ពេលយើងចូលរួមធ្វើនយោបាយគេប្រក្រាបយើងអូយអញខ្លាចអញស្រឡាញ់សន្តិភាពខ្ញុំថាមានសន្តិភាពដែរហ្នឹងហាគេមិនអោយយើងធ្វើរឿងដែលត្រឹមត្រូវដល់ពេលយើងអត់បានធ្វើតើក្នុងចិត្តរបស់យើងមានសន្តិភាពទេសន្តិភាពកើតក្នុងចិត្តណាអញ្ចឹងបានខ្ញុំនិយាយថាមនុស្សដែលស្រឡាញ់សន្តិភាពពេញជាអ្នកស្រឡាញ់សន្តិភាពបងប្អូនអត់រត់ចោលទេណាការពារសន្តិភាពដែលខ្លួនមានហើយនឹងហ៊ានបង្ហូរឈាមបង្ហូរឈាមហ៊ានបង្ហូរឈាមហូរឈាមខ្លួនឯងមិនមែនហូរឈាមដោយសំនឹងស៊ីចាក់គេហូរឈាមណាសំស៊ីបង្ហូរឈាមគេចាក់គេឲ្យហូរឈាមគាត់រត់ហ៊ានបង្ហូរឈាមខ្លួនឯងដើម្បីការពារសន្តិភាពដែលខ្លួនមានហើយនឹងបង្កើតសន្តិភាពឲ្យប្រទេសរបស់ខ្លួនអ្នកស្រឡាញ់សន្តិភាពស្រឡាញ់ពិតប្រាកដទេបងប្អូនអត់រត់ចោលសន្តិភាពទេការពារសន្តិភាពហើយវាយពួកអាឈាមឆ្កែដើម្បីបង្កើតសង្គមឲ្យមានសន្តិភាពអានឹងគេហៅមនុស្សស្រឡាញ់សន្តិភាពដល់ពេលឯងគេជន់ក្បាលចង់ប្រើសិទ្ធសិទ្ធរបស់ឯងសោះមានចែងក្នុងរដ្ឋធម្មនុញ្ញដល់ពេលគេអត់ឲ្យប្រើសិទ្ធអូយអញខ្លាចអញស្រឡាញ់សន្តិភាពមានសន្តិភាពក្នុងផ្លូវចិត្តមានអារម្មណ៍ថាគេគៀបសកតដែរសន្តិភាពនៅកណ្ដាលដួងចិត្តអត់ចុះអ្នកអត់មានសន្តិភាពនៅក្នុងផ្លូវចិត្តផងអានឹងគេហៅស្រឡាញ់សន្តិភាពដែរបងប្អូនណាបងប្អូនយួរជីវិតទៅដល់ណាទៀតណាយួរជីវិតចាស់ចំណាស់ហ្នឹងឯងប្រមងាប់ទេខ្លាចហើយយួរជីវិតទៅដល់ណាទៀតស្អែកមិនងាប់ខំស្អែកខំស្អែកមិនងាប់ខំស្អែកដល់ពេលងាប់ភ្លឹកគឺអត់ដឹងហ្មងអត់ដឹងថាអញយូរបានអាយុវែងប៉ុណ្ណេះប៉ុណ្ណោះអីងាប់ថ្ងៃហ្នឹងក៏ដូចងាប់ខំស្អែកបើបងប្អូនអត់បានធ្វើអីងាប់ថ្ងៃណាក៏ដូចតែគ្នាពេលងាប់ហ្នឹងពឹបតាអ្នកនៅរស់តាវាគិតអូតានឹងរស់យូរហ៎ប៉ុន្តែអ្នកងាប់តែហ្មងវាអត់ដឹងហ្មងអញ្ចឹងងាប់ថ្ងៃហ្នឹងងាប់ស្អែកដៀតែខ្នូចឈឺតែម្ដងដូចគ្នាគិតមើលបងប្អូនមិនអញ្ចឹងឆ្កោះស្គាលឲ្យបងប្អូនងើបបើសិនណាជាបងប្អូនគិតអញ្ចឹងទាំងអស់គ្នាពួកអាឈាមឆ្កែដែលធ្វើបាបយើងសប្ដងពួកអាចោ500អស់ហ្នឹងអត់ហ៊ានធ្វើឲ្យយើងយើងងើបទាំងអស់គ្នាឡើងខ្ញុំថា5ឆ្នាំណាងើបឡើងមួយកោវាម្ដងកុំទៅឥឡូវកូនកុំទៅបាតកម្មឥឡូវកូនឯងទៅមួយលានអ្នកគេបាញ់ទាំងមួយលានអ្នកទៅអត់បានទេកុំទល់នឹងមុខដឹងកុំជឿសំរៀងស៊ីចុងកុំទៅកុំទៅជឿសំរៀងស៊ីចាក់រុកចាក់រុកចុងកូនឯងគិតមើលទៅចាំដល់5ឆ្នាំមូលកកវាយកមកចែកគ្នាឈរឈ្មោះបោះឆ្នោតចែកគ្នាសង្កេតធំឆ្នោតចែកគ្នាឃោសនាពួកយើងទាំងអស់គ្នាជាជនរងគ្រោះកំពុងតែធ្វើអីហ្នឹងកំពុងតែធ្វើការងារដណ្ដើមភាពជាម្ចាស់របស់យើងត្រឡប់មកវិញភាពជាម្ចាស់របស់យើងទៅណាហើយរដ្ឋាភិបាលប្លន់បាត់ហើយ5ឆ្នាំគេឲ្យបោះឆ្នោតម្ដងរួចហើយបោះឆ្នោតហើយបាត់ភាពជាម្ចាស់នៅស្រុកគេអត់ទេណាបងប្អូនបោះឆ្នោតរួចហើយកាត់បន្ថយអំណាចរបស់នាយករដ្ឋមន្ត្រីឬចៅហ្វាយខេត្តកាត់បន្ថយពេលណាកាត់បន្ថយរួចហើយពេលណាអ្នកឯងធ្វើមិនកើតទេដូចបោះសេះហ្នឹងបងប្អូនកត្រាក់ឯងឆ្វេងកត្រាក់ឯងស្ដាំចេញបាតកម្មស្រុកគេបាតកម្មស្រួលណាដល់សំរងស៊ីកឹមលខាគាត់និយាយថាម៉េចណោះនៅស្រុកគេគេមិនដែលប្រក្រាបបាតកោទេគេអនុញ្ញាតឲ្យបាតកោបាតកម្មអត់ទេបងប្អូនមិនមែនអនុញ្ញាតទេអង្គរៈវាអត់មានវាហ៊ានមកប្រក្រាបហ៎ងប់បងប្អូនប៉ូលីសទៅហ៊ានណាជាស្ថាប័នមួយឯករាជ្យនាយករដ្ឋមន្ត្រីអត់ចាត់តាំងផងហ្នឹងអត់ចាត់តាំងផងហ្នឹងដល់ពេលអញ្ចឹងមិនមែនកូនគាត់ណាបជាមិនបានអត់បានទេបជាបានតែត្រូវច្បាប់ទេតែខុសច្បាប់ប៉ូលីសទៅហ៊ានហ្នឹងវាអត់ព្រមធ្វើតាមទេដល់ពេលយើងនាយករដ្ឋមន្ត្រីជ្រើសតាំងទាំងអស់កូនប៉ូលីសកូនទៅហ៊ានគាត់ថាតាំងអស់ដាក់សិទ្ធិកូនគាត់បងគាត់ប្អូនគាត់ដល់ពេលយើងនិយាយថាគាត់ដាក់តែបងគាត់ប្អូនគាត់កូនគាត់គាត់និយាយថាម៉េចទេអើបើមិនឲ្យដាក់កូនអញដាក់កូនឯងចុងសោកគិលថាត្រូវទៀតណាត្រូវមែនត្រូវត្រូវក្នុងករណីដែលគេឲ្យយើងរើសប្រកបណាស់គឺយើងដាក់កូនយើងឪយើងបងប្អូនយើងណាបើមិនឲ្យដាក់កូនយើងបងប្អូនយើងអញមានសិទ្ធិរើសហើយមិនតែដាក់កូនគេមកឈួតប៉ុន្តែស្រុកគេគេធ្វើច្បាប់អត់ឲ្យយុវរដ្ឋមន្ត្រីចាត់តាំងបារ៉ាអូបាម៉ាចូលតែខ្លួនណាស្មាតទោសនិយាយលេងថាចូលតែក្របីចូលក្នុងរដ្ឋចូលក្នុងខុទ្ទកាល័យចូលណាអង្គរៈការពារសវត្ថិភាពបារ៉ាអូបាម៉ានៅស្រាច់ស្រាប់នឹងនឹងមកកងអង្គរៈគេអាណាជាប់ប្រធាននេះទៅដៃគឺនៅនឹងស្រាប់តែមកអត់មានទៅបារ៉ាអូបាម៉ាអីរើសទេចំណែកយើងសប្ដងថ្ងៃរើសទាំងអស់ប្រាក់ខែនាយករដ្ឋមន្ត្រីអត់ដល់2000ទេប៉ិននឹងចំកងអង្គរៈនិយាយពីទៅកន្លែងណាហុចលុយខ្វេចខ្វោកស្រាច់តែចិត្តគាត់បានលុយមកពីណាអញ្ចឹងហើយបានទឹកដីសវណ្ណភូមិរបស់យើងវាអត់អាចចិញ្ចឹមយើងឲ្យបានរស់សុខស្រួលហ្នឹងពីព្រោះអីអ្នកធំគេស៊ីអស់ហើយខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ត្រីដំបងរបស់ខ្ញុំតែមិនសមគុណ